ជំរាបសួរលោកលោកស្រីនាងកញ្ញាអរគុណលោកអ្នកដែលបានតាមដានស្ដាប់ការផ្សាយរបស់វិទ្យុបារាំង AFE នៅវេលានេះម៉ោង 1 រសៀលកម្មវិធីព័ត៌មានដោយអឹមរចនារដ្ឋាភិបាលចាត់ប្រកាសមនុស្ស4នាក់ថាបានញុះញង់ឲ្យមានអំពើហិង្សាដើម្បីផ្ដួលរំលំរដ្ឋាភិបាលគណៈបកសង្គ្រោះជាតិប្តឹងទៅក្រមប្រឹក្សាធម្មនុញ្ញនៅថ្ងៃស្អែកក្រមការពារសិទ្ធិមនុស្សអន្តរជាតិអំពាវនាវឲ្យមានការស៊ើបអង្កេតលើវិបត្តិនៅប្រទេសអេស៊ីបមនុស្ស26នាក់ស្លាប់និង215នាក់បាត់ខ្លួននៅក្នុងគ្រោះថ្នាក់នាវាចម្លងបុកគ្នានៅហ្វីលីពីន RFIមនុស្សចំនួន4នាក់ក្នុងនោះ2នាក់ជានារីដែលអាជ្ញាធរក្រុងភ្នំពេញចាប់ខ្លួនកាលពីថ្ងៃទី15ខែសីហាត្រូវបានបញ្ជូនទៅកាន់សាលាដំបងរាជធានីភ្នំពេញហើយកាលពីព្រឹកថ្ងៃសៅរ៍ទី17សីហានេះមនុស្សទាំង4នាក់នោះត្រូវបានអាជ្ញាធរសង្ស័យថាបានញុះញង់ឲ្យមានអំពើហិង្សាប្រដាប់អាវុធដើម្បីផ្ដួលរំលំរដ្ឋាភិបាលយើងនឹងត្រឡប់មកលម្អិតព័ត៌មាននេះនៅពេលបន្តិចទៀតដោយមានអន្តរាគមន៍ពីញឹមសុផលត្រឡប់មកចាប់អារម្មណ៍ពីការបោះឆ្នោតដោយលោកអ្នកស្ដាប់បានដឹងហើយថាទំនាស់រវាងគណៈបកជាប់ឆ្នោតនៅក្នុងរដ្ឋសភាសប្តាហ៍ថ្ងៃនេះគឺភាពមិនប្រក្រតីក្នុងដំណើរការបោះឆ្នោតតំណាងគណៈបកជាប់ឆ្នោតទាំងពីរនិងកោជបបានផ្ទៀងផ្ទាត់លើសញ្ញាឆ្នោតចាប់សពគ្រប់ហើយដោយការពីថ្ងៃសុក្រម្សិលមិញក្រុមការងារបានពិនិត្យផ្ទៀងផ្ទាត់សញ្ញាឆ្នោតនៅតាមមណ្ឌលមួយចំនួនក្នុងខេត្តចំនួន3គឺខេត្តបាត់ដំបងខេត្តកណ្ដាលនិងខេត្តសៀមរាបដោយឡែកកាលពីថ្ងៃទី15សីហាបន្ទាប់ពីពិនិត្យផ្ទៀងផ្ទាត់តារាងរាប់សញ្ញាឆ្នោតនៅខេត្តក្រចេះកោជបបានបដិសេធនិងទុកជាអាសាបង់នៅបណ្ដឹងតវ៉ាលទ្ធផលបោះឆ្នោតរបស់គណៈបកប្រឆាំងបានឃើញសេចក្តីសម្រេចរបស់កោជបបែបនេះគណៈបកសង្គ្រោះជាតិកាលពីព្រឹកមិញបានប្រាប់វិទ្យុបារាំងអន្តរជាតិថាខ្លួននឹងបន្តប្តឹងទៅក្រុមប្រឹក្សាធម្មនុញ្ញនៅថ្ងៃស្អែកដើម្បីស្វែងរកភាពយុត្តិធម៌និងត្រឹមត្រូវគឹមយុទ្ធនាជួនព័ត៌មានពិស្ដាគណៈបកសង្គ្រោះជាតិកំពុងពិនិត្យនិងរៀបចំបណ្ដឹងដើម្បីដាក់ទៅក្រុមប្រឹក្សាធម្មនុញ្ញនៅថ្ងៃស្អែកបន្ទាប់ពីពាក្យបណ្ដឹងមួយចំនួនពាក់ព័ន្ធនឹងភាពមិនប្រក្រតីនៃការបោះឆ្នោតរបស់គណៈបកនេះត្រូវបានគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតសម្រាប់មិនដោះស្រាយលោកគួយប៊ុនរឿនតំណាងរាជគណៈបកសង្គ្រោះជាតិបានប្រាប់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃសៅរ៍នេះថាក្រុមប្រឹក្សាអ្នកច្បាប់របស់គណៈបកសង្គ្រោះជាតិនិងមន្ត្រីជំនាញផ្នែកបោះឆ្នោតកំពុងតែពិនិត្យនីតិវិធីនៃអង្គហេតុនិងអង្គច្បាប់ដើម្បីបង្ហាញថាបណ្ដឹងពីភាពមិនប្រក្រតីនៅពេលបោះឆ្នោតគឺគួរជួបមិនបានធ្វើការដោះស្រាយដោយគោរពទៅតាមនីតិវិធីច្បាប់នោះទេដូច្នេះគណៈបកសង្គ្រោះជាតិត្រូវទាមទារឲ្យមានការដោះស្រាយប្រកបដោយភាពយុត្តិធម៌លោកបញ្ជាក់ថាក្រុមអ្នកច្បាប់របស់គណៈបកសង្គ្រោះជាតិកំពុងតែរកមូលដ្ឋាននៃអង្គហេតុនិងអង្គច្បាប់ព្រមទាំងផុសតាងបន្ថែមទៀតដើម្បីឲ្យពាក្យបណ្ដឹងរបស់គណៈបកមានទម្ងន់និងសុពលភាពដើម្បីឲ្យក្រុមប្រឹក្សាធម្មនុញ្ញផ្ដល់យុត្តិធម៌ទៅលើពាក្យបណ្ដឹងគួរបញ្ជាក់ថាមានពាក្យបណ្ដឹងចំនួន17ដែលគណៈបកសង្គ្រោះជាតិបានដាក់ទៅកាន់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតឲ្យធ្វើការដោះស្រាយពាក់ព័ន្ធទៅនឹងភាពមិនប្រក្រតីនៃការបោះឆ្នោតក៏ប៉ុន្តែបណ្ដឹងជាផ្លូវការចំនួន14ត្រូវបានគូជបសម្រាប់បដិសេធមិនដោះស្រាយដោយបានបញ្ចប់នីតិវិធីដោះស្រាយកាលពីថ្ងៃសុក្រម្សិលមិញនេះបើតាមការអះអាងរបស់លោកគួយប៊ុនរឿនហើយបានហៅការសម្រេចរបស់គូជបនេះថាខាងគណៈបកសង្គ្រោះជាតិមិនអាចទទួលយកបាននោះទេមានបណ្ដឹងធំៗពីរគឺទី1បណ្ដឹងរួមទូទាំងប្រទេសរបស់គណៈបកសង្គ្រោះជាតិដែលប្តឹងពីការបាត់ឈ្មោះអ្នកបោះឆ្នោតរាប់លានអ្នកនិងបណ្ដឹងតាក់ទងទៅនឹងការចេញទម្រង់លិខិតបញ្ជាក់អត្តសញ្ញាណដល់អ្នកបោះឆ្នោតមិនត្រឹមត្រូវរួមទាំងបណ្ដឹងទឹកខ្មៅលុបលាងមិនជ្រះចំណែកទី2គឺបណ្ដឹងស្ដីពីភាពមិនប្រក្រតីនៃការរាប់សន្លឹកឆ្នោតនៅខេត្តចំនួន15ទូទាំងប្រទេសយ៉ាងណាក៏ដោយអគ្គលេខាធិការដ្ឋានក្រុមប្រឹក្សាធម្មនុញ្ញបានប្រកាសថាខ្លួនបានត្រៀមទទួលពាក្យបណ្ដឹងរបស់គណៈបកនយោបាយដែលមិនសុខចិត្តនឹងសេចក្តីសម្រេចរបស់គូជបចាប់ពីថ្ងៃសុក្រទី16ដល់ថ្ងៃច័ន្ទទី19សីហាខាងមុខនេះក្នុងសំណុំរឿងនយោបាយនិងការបោះឆ្នោតអ្នកនាំពាក្យក្រសួងការបរទេសសហរដ្ឋអាមេរិកកាលពីល្ងាចថ្ងៃប្រហ័សបានជំរុញឲ្យគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិជួបចរចាគ្នាដើម្បីដោះស្រាយបញ្ហាភាពមិនប្រក្រតីនៃការបោះឆ្នោតការជំរុញបែបនេះបានធ្វើឡើងខណៈដែលលោកសំរងស៊ីបានត្រឡប់មកដល់ប្រទេសវិញកាលពីថ្ងៃសុក្រម្សិលមិញកងរាជអាវុធហត្ថលើផ្ទៃប្រទេសចំនួន500នាក់បានវឹកវើលំហាត់តាក់ទងនឹងការថែរក្សាសន្តិសុខសង្គមកាលពីថ្ងៃសុក្រម្សិលមិញនេះបើតាមការអះអាងរបស់មន្ត្រីនាំពាក្យកងរាជអាវុធហត្ថការហាត់សមរបស់កងកម្លាំងមានសមត្ថកិច្ចធ្វើឡើងខណៈដែលគណៈបកប្រឆាំងមានគម្រោងធ្វើមហាបាតកម្មប្រឆាំងលទ្ធផលបោះឆ្នោតទន្ទឹមគ្នានេះសារព័ត៌មានក្នុងស្រុកបានផ្សាយអំពីការទិញគ្រឿងសព្វាវុធធុនធ្ងន់រួមមានរថក្រោះនិងកាំភ្លើងធំជាដើមគ្រឿងសព្វាវុធធុនធ្ងន់នេះត្រូវបានគេឃើញដឹកចូលមកកម្ពុជាតាមរយៈកំពង់ផែស្វាយ័តក្រុងព្រះសីហនុកាសែតបានស្រង់ប្រសាសន៍របស់លោកឧបនាយករដ្ឋមន្ត្រីទាបាញ់រដ្ឋមន្ត្រីក្រសួងការពារជាតិមកចុះផ្សាយថាកម្ពុជាបានទិញគ្រឿងសព្វាវុធទាំងនេះដើម្បីប្រើប្រាស់ក្នុងការងារការពារប្រទេសលោកអ្នកស្ដាប់
ដោយបានជំរាបជូនខាងដើមមនុស្សចំនួន4នាក់ក្នុងនោះ2នាក់ជានារីដែលអាជ្ញាធរក្រុងភ្នំពេញចាប់ខ្លួនកាលពីថ្ងៃ15សីហាត្រូវបានបញ្ជូនទៅកាន់សាលាដំបងរាជធានីភ្នំពេញហើយកាលពីព្រឹកថ្ងៃសៅរ៍ទី17សីហានេះមនុស្សទាំង4នាក់នោះត្រូវបានអាជ្ញាធរសង្ស័យថាបានញុះញង់ឲ្យមានអំពើហិង្សាប្រដាប់អាវុធដើម្បីផ្ដួលរំលំរដ្ឋាភិបាលរាយការណ៍លម្អិតដោយញឹមសុផលមនុស្សចំនួន4នាក់ក្នុងនោះ2នាក់ជានារីដែលអាជ្ញាធរក្រុងភ្នំពេញចាប់ខ្លួនពីបទសង្ស័យថាបានញុះញង់ទៅដល់កងកម្លាំងប្រដាប់អាវុធឲ្យមានអំពើហិង្សាត្រូវបានបញ្ជូនទៅកាន់សាលាដំបងរាជធានីភ្នំពេញហើយកាលពីព្រឹកថ្ងៃទី17សីហានេះលោកឧត្តមសេនីយ៍គៀតចន្ទរិទ្ធអ្នកនាំពាក្យអគ្គស្នងការនគរបាលជាតិនៃក្រសួងមហាផ្ទៃបានប្រាប់វិទ្យុបារាំង AFE ថាមនុស្សទាំង4នាក់នេះត្រូវបានចាប់ខ្លួនកាលពីថ្ងៃទី15សីហាកន្លងទៅនេះដោយសារតែមានជាប់ពាក់ព័ន្ធទៅនឹងលោកសួនសេរីរដ្ឋាដែលកន្លងមកត្រូវរដ្ឋាភិបាលចោទប្រកាន់ថាបានកសាងកងកម្លាំងប្រដាប់អាវុធខុសច្បាប់លោកគៀតចន្ទរិទ្ធបញ្ជាក់ថានៅក្នុងខ្លឹមសារខិត្តប័ណ្ណជាច្រើនរយសន្លឹកដែលមានរូបផ្កាហើយដែលត្រៀមនឹងចែកចាយនោះមានចរិតញុះញង់ឲ្យមានអំពើហិង្សាប្រដាប់អាវុធដើម្បីផ្ដួលរំលំរដ្ឋាភិបាលដោយពិនិត្យទៅលើច្បាប់ព្រហ្មទណ្ឌសកម្មភាពនេះគឺជាអំពើភេរវកម្មនេះបើតាមការអះអាងរបស់អ្នកនាំពាក្យអគ្គស្នងការនគរបាលជាតិជាមួយគ្នានេះលោកអំសំអាតមន្ត្រីស៊ើបអង្កេតជាន់ខ្ពស់នៃអង្គការការពារសិទ្ធិមនុស្សលីកាដូដែលបានតាមដានយ៉ាងយកចិត្តទុកដាក់នៅបញ្ហានេះបានថ្លែងថាប្រសិនជាមានការចោទប្រកាន់ដោយប្រការណាមួយជាពិសេសទៅលើយុវជន2នាក់ដែលគ្រាន់តែទៅយកផ្កាដើម្បីចែកជូនទៅសមត្ថកិច្ចជាការខុសច្បាប់នោះគឺជាការរំលោភសិទ្ធិមនុស្សមួយធ្ងន់ធ្ងរដោយលោកអំពាវនាវឲ្យមានការស៊ើបអង្កេតឲ្យបានច្បាស់លាស់រវាងយុវជនទាំងពីររូបនិងអ្នកទទួលខុសត្រូវនៅក្នុងរោងពុម្ពដែលគេរកឃើញថាមានខិត្តប័ណ្ណបើទោះណាជាមានការចាប់ខ្លួនយុវជន4រូបទៅហើយដោយរដ្ឋាភិបាលក៏ប៉ុន្តែសកម្មជនដទៃទៀតបានអះអាងថាពួកគេនឹងមិនរាថយឡើយលោកស៊ីធៀងដែលបាននិយាយថាជាប្រជាពលរដ្ឋមួយរូបនៅទីក្រុងភ្នំពេញបានប្រាប់ផងដែរថាពួកគេនឹងបន្តសកម្មភាពបរិច្ចាគទឹកសុទ្ធជូនផ្កានំចំណីដល់សមត្ថកិច្ចជារៀងរាល់ថ្ងៃទៅតាមលទ្ធភាពរៀងៗខ្លួនដោយលោកយល់ថាសមត្ថកិច្ចបានចំណាយកម្លាំងកាយការពារពួកគេជាយូរមកហើយជាមួយគ្នានេះលោកស៊ីធៀងបានបដិសេធថាសកម្មភាពពួកគេមិនជាប់តាក់ទងទៅនឹងក្រុមដែលត្រូវចាប់ខ្លួននោះទេយើងផ្ដើមព័ត៌មានអន្តរជាតិនៅប្រទេសហ្វីលីពីនគ្រោះថ្នាក់នាវាចម្លងបុកគ្នានៅប្រទេសហ្វីលីពីនបានបណ្ដាលឲ្យមនុស្សយ៉ាងហោចណាស់26នាក់ស្លាប់និងមនុស្សចំនួន215នាក់បាត់ខ្លួនគ្រោះថ្នាក់នេះបានកើតឡើងកាលពីយប់ថ្ងៃសុក្រម្សិលមិញដោយសារនាវាចម្លងអ្នកដំណើរនិងកប៉ាល់ដឹកទំនិញបានបុកគ្នានៅពេលចូលសំចតនៅកំពង់ផែសេបុយដែលជាផែធំទី2នៅប្រទេសហ្វីលីពីនក្រុមអាជ្ញាធរកំពុងតែស្វាស្វែងសង្គ្រោះអ្នកបាត់ខ្លួនដែលមានចំនួន215នាក់ទៀតនៅប្រទេសវៀតណាមជារឿងដ៏កម្រកាលពីថ្ងៃសុក្រម្សិលមិញតុលាការវៀតណាមបានសម្រេចដោះលែងនិស្សិតស្រីម្នាក់ដែលត្រូវអាជ្ញាធរចោទប្រកាន់ថាបានធ្វើសកម្មភាពឃោសនាប្រឆាំងរដ្ឋាភិបាលការសម្រេចចិត្តរបស់សាលាឧទ្ធរវៀតណាមបានធ្វើឲ្យអង្គការការពារសិទ្ធិមនុស្សមានការភ្ញាក់ផ្អើលប៉ុន្តែអបអរស្វាគមន៍ជាមុផាជូនព័ត៌មានលម្អិតកញ្ញាវៀនហ្វឿងវៀននិស្សិតនៅសាកលវិទ្យាល័យបច្ចេកវិទ្យាកសិចំណីអាហារត្រូវបានតុលាការដំបូងវៀតណាមកាត់ទោសកាលពីខែឧសភាឲ្យជាប់គុក6ឆ្នាំពីបទបានចែកចាយខិត្តប័ណ្ណឃោសនាសំអុយឈ្មោះរដ្ឋាភិបាលនិងបានញុះញង់ឲ្យគេចូលរួមធ្វើបាតុកម្មប្រឆាំងទៅនឹងរបបកុម្មុយនីសក៏ប៉ុន្តែវាគួរឲ្យភ្ញាក់ផ្អើលនៅសាឡាវតូកាលពីថ្ងៃសុក្រម្សិលមិញនេះរដ្ឋអាជ្ញាមិនបានតម្កល់ការចោទប្រកាន់ទេហើយនៅស្ងៀមមិនតវ៉ាឲ្យដាក់ទោសអ្វីទាំងអស់នៅទីបំផុតទៅតុលាការបានដោះលែងនិស្សិតវៀនហ្វឿងវៀនក៏ប៉ុន្តែសម្រេចព្យួរទោសរយៈពេល3ឆ្នាំតាមមាត្រាទី88នៃច្បាប់ព្រហ្មទណ្ឌវៀតណាមការឃោសនាប្រឆាំងទៅនឹងរបបកុម្មុយនីសត្រូវបានចាត់ទុកជាបទឧក្រិដ្ឋហើយអ្នកប្រព្រឹត្តត្រូវប្រឈមទៅនឹងទោសជាប់គុក20ឆ្នាំបើតាមសកម្មជនការពារសិទ្ធិមនុស្សដែលបានចូលរួមនៅក្នុងសវនាការនៅក្នុងខេត្តឡុងអានក្បែរទីក្រុងហូជីមិញនោះកញ្ញាហ្វឿងវៀនបានបដិសេធមិនត្រូវការជំនួយពីមេធាវីដែលនាងបាននិយាយឡើងការពារដោយខ្លួនឯងដែលថាការប្រឆាំងទៅនឹងបកកុម្មុយនីសមិនមែនមានន័យថាប្រឆាំងទៅនឹងប្រទេសជាតិនិងប្រជាជនវៀតណាមទេការសម្រេចរបស់តុលាការដោះលែងសកម្មជនប្រឆាំងនឹងរដ្ឋាភិបាលគឺជារឿងដ៏កម្រមួយនៅប្រទេសវៀតណាមជាទីដែលការពិភាក្សាពីរឿងនយោបាយត្រូវបានហាមឃាត់ចាប់តាំងពីដើមឆ្នាំ2013នេះមានសកម្មជនវៀតណាម46នាក់ត្រូវបានអាជ្ញាធរចាប់ដាក់ពន្ធនាគារពីបទធ្វើសកម្មភាពប្រឆាំងនឹងរដ្ឋាភិបាលយ៉ាងណាក៏ដោយការសម្រេចរបស់តុលាការកាលពីថ្ងៃសុក្របានធ្វើឲ្យសកម្មជននិងអង្គការការពារសិទ្ធិមនុស្សជាច្រើនអបអរស្វាគមន៍លោក Phil Robertson ដែលជាអ្នកតំណាងអង្គការការពារសិទ្ធិមនុស្ស Human Rights Watch នៅតំបន់អាស៊ីបាននិយាយថា
រដ្ឋាភិបាលវៀតណាមបានលូកដៃចូលទៅក្នុងសំណុំរឿងដែលបានបង្កឲ្យមានការមិនសប្បាយចិត្តនិងការរិះគន់ជាច្រើននៅតាមបណ្ដាញសង្គម Facebook ក្នុងអ៊ីនធឺណិតមួយវិញទៀតការសម្រេចដោះលែងនិស្សិតស្រីហ្វឿងវៀនអាចជាការធ្វើសម្បទានរបស់រដ្ឋាភិបាលវៀតណាមដែលបានបន្ទន់ជំហរបន្ទាប់ពីមានការរិះគន់ខ្លាំងៗពីអាមេរិកនិងសហភាពអឺរ៉ុបទៅលើការរំលោភសិទ្ធិមនុស្សនៅប្រទេសវៀតណាមអំពីប្រទេសអេស៊ីបក្រុមការពារសិទ្ធិមនុស្សអន្តរជាតិបានអំពាវនាវឲ្យមានការស៊ើបអង្កេតយ៉ាងម៉ត់ចត់និងត្រឹមត្រូវមួយនៅក្នុងអំពើហិង្សាបង្ហូរឈាមនៅប្រទេសអេស៊ីបក្រុមអ្នកការពារសិទ្ធិមនុស្សអន្តរជាតិបាននិយាយថាទង្វើបង្ក្រាបរបស់អាជ្ញាធរទៅលើក្រុមបាតកោជាអំពើអាក្រក់បំផុតមិនអាចរកអ្វីប្រៀបប្រដូចបានសូមអញ្ជើញស្ដាប់ព្រឹត្តិម៉ូនីកាអង្គការការពារសិទ្ធិមនុស្សដែលមានទីតាំងនៅក្នុងទីក្រុងឡុងប្រទេសអង់គ្លេសបានទាមទារឲ្យមានអ្នកជំនាញរបស់អង្គការសហប្រជាជាតិចូលទៅធ្វើការស៊ើបអង្កេតលើការបង្ក្រាបក្រុមបាតកោរបស់អេស៊ីបយោងតាមការស៊ើបអង្កេតនៅនឹងកន្លែងកើតហេតុក្រុមការពារសិទ្ធិមនុស្សបានអះអាងថាកងកម្លាំងសន្តិសុខបានប្រើប្រាស់កម្លាំងមិនសំចៃដៃដែលបានផ្តាច់ជីវិតមនុស្សនិងបានក្បត់ពាក្យសន្យាដែលថាខ្លួនអនុញ្ញាតឲ្យអ្នកមានរបួសអាចចាក់ចេញទៅបានដោយសុវត្ថិភាពលោក Philip Luther ដែលជាប្រធានអង្គការការពារសិទ្ធិមនុស្សនៅមជ្ឈមបូព៌ានិងអាហ្វ្រិកខាងត្បូងបាននិយាយថាផ្អែកលើការធ្វើតេស្តជំហានដំបូងនិងភស្តុតាងដែលពួកគេប្រមូលបានគេសង្ស័យថាកងកម្លាំងសន្តិសុខបានធ្វើសកម្មភាពគ្មានញញើតដែលប្រមាថដល់អាយុជីវិតមនុស្សដូច្នេះការស៊ើបអង្កេតឯករាជ្យដ៏ម៉ត់ចត់និងត្រឹមត្រូវជាតម្រូវការចាំបាច់និងបន្ទាន់លោកបានបន្ថែមថាកងកម្លាំងសន្តិសុខបានប្រើប្រាស់កម្លាំងខ្លាំងក្លាដែលប្រមាថលើជីវិតមនុស្សនៅពេលដែលវាមិនចាំបាច់សោះទាំងនេះបង្ហាញយ៉ាងច្បាស់ថាវាជាអំពើហិង្សាដែលបានបំពានលើច្បាប់អន្តរជាតិសូមបញ្ជាក់ថាមនុស្សជាង600នាក់បានស្លាប់និងរាប់ពាន់នាក់របួសនៅក្នុងការបង្ក្រាបរបស់កងកម្លាំងសន្តិសុខទៅលើក្រុមអ្នកតវ៉ាក្នុងទីក្រុងកែប្រទេសអេស៊ីបកាលពីថ្ងៃពុធនិងក្រោយមកមនុស្ស80នាក់បានស្លាប់នៅក្នុងការប៉ះទង្គិចនៅថ្ងៃសុក្រម្សិលមិញអំពើហិង្សាបង្ហូរឈាមនេះបានទទួលការថ្កោលទោសយ៉ាងខ្លាំងពីសហគមន៍អន្តរជាតិនៅប្រទេសអ៊ីស្រាអែលកាលពីថ្ងៃសុក្រក្នុងជំនួបជាមួយលោកបានគីមូនអគ្គលេខាធិការអង្គការសហប្រជាជាតិនាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោកបេនយ៉ាមីន នេតានយ៉ាហ៊ូបានបង្ហាញពីហេតុផលដែលនាំឲ្យអ៊ីស្រាអែលបន្តដាក់អាណានិគមនៅស៊ីយ៉ូដានីនិងនៅយេរូសាឡឹមភាគខាងកើតយោងតាមលោកនេតានយ៉ាហ៊ូការបន្តដាក់អាណានិគមនេះគឺធ្វើឡើងក្នុងក្របខ័ណ្ឌនៃកិច្ចព្រមព្រៀងសន្តិភាពជាមួយប៉ាឡេស្ទីនយើងស្ដាប់ព្រំសឿនសូលីណានៅថ្ងៃសុក្រនេះថ្លែងទៅកាន់លោកបានគីមូនដែលជាអគ្គលេខាធិការអង្គការសហប្រជាជាតិនាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោកបេនយ៉ាមីន នេតានយ៉ាហ៊ូបានបញ្ជាក់ជាថ្មីម្ដងទៀតថាក្នុងក្របខ័ណ្ឌនៃកិច្ចព្រមព្រៀងសន្តិភាពជាមួយប៉ាឡេស្ទីនអ៊ីស្រាអែលនឹងដាក់បញ្ចូលសង្កាត់នានានៅយេរូសាឡឹមភាគខាងកើតដែលស្ថិតនៅក្រោមអាណានិគមអ៊ីស្រាអែលនោះរួមជាមួយនឹងអគារធំៗផ្សេងៗដែលជាចំណុះអ៊ីស្រាអែលនៅស៊ីយ៉ូដានីផងដែរឲ្យចូលជាឧបសម្ព័ន្ធរបស់អ៊ីស្រាអែលគួររំលឹកថាយេរូសាឡឹមភាគខាងកើតស្ថិតក្នុងតំបន់ឧបសម្ព័ន្ធអ៊ីស្រាអែលហើយអគារចំណុះនានានៅស៊ីយ៉ូដានីនេះមានប្រជាជនអ៊ីស្រាអែលប្រមាណជា 36,000 នាក់កំពុងរស់នៅសម្រាប់នាយករដ្ឋមន្ត្រីអ៊ីស្រាអែលគ្រប់គ្នាសុទ្ធតែដឹងហើយថាកន្លែងទាំងអស់ដែលអ៊ីស្រាអែលចង់បន្តដាក់អាណានិគមនេះនឹងក្លាយជាទឹកដីអ៊ីស្រាអែលក្នុងផែនទីសន្តិភាពដំណាក់កាលចុងក្រោយនៅពេលនេះលោកនេតាញ៉ាហ៊ូចោទជាសំណួរថានៅទីបញ្ចប់តើធ្វើយ៉ាងណាទើបប៉ាឡេស្ទីនដែលគ្មានក្រុមយោធានោះអាចទទួលស្គាល់ថាអ៊ីស្រាអែលគឺជារដ្ឋជនជាតិស៊ីហ្វតែមួយគត់បានកាលពីថ្ងៃពុធរដ្ឋមន្ត្រីទទួលបន្ទុកលំនៅឋានរបស់អ៊ីស្រាអែលបានប្រកាសថានឹងសាងសង់លំនៅឋានជនជាតិស៊ីហ្វរាប់ពាន់បន្ថែមទៀតនៅតំបន់អាណានិគមខ្លួននៅឆ្នាំក្រោយនេះកាលពីថ្ងៃប្រហ័សលោកបានគីមូនបានប្រាប់ប្រធានរដ្ឋអំណាចប៉ាឡេស្ទីនលោកម៉ាម៉ូនអាបាសថាលោកមានការល្អក់កកក្នុងចិត្តដោយសារតែការប្រកាសអាណានិគមនេះកាលពីដើមសប្តាហ៍អ៊ីស្រាអែលបានអនុញ្ញាតឲ្យមានការសាងសង់លំនៅឋានជនជាតិស៊ីហ្វជាង 2000 ខ្នងនៅក្នុងទឹកដីដែលត្រូវទុកធ្វើជារដ្ឋប៉ាឡេស្ទីនបង្កឲ្យប្រជាជនប៉ាឡេស្ទីនខឹងសម្បារទោះយ៉ាងនេះក្តីអ៊ីស្រាអែលនិងប៉ាឡេស្ទីននឹងបន្តការចរចាគ្នានៅពេលឆាប់ៗខាងមុខនេះជាថ្មីម្ដងទៀតភាគីទាំងពីរបានសម្រេចចរចាស្វែងរកសន្តិភាពជាមួយគ្នាឡើងវិញគឺដោយសារតែកិច្ចប្រឹងប្រែងជំរុញរបស់ប្រមុខការទូតអាមេរិកលោក John Kerry ដែលបានចុះឡើងញឹកញាប់ក្នុងតំបន់ហើយបានសម្រេចឲ្យភាគីទាំងពីរបានតាក់ទងគ្នាឡើងវិញនៅក្រុង Washington កាលពីចុងខែកក្កដាកន្លងទៅវិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz
លោកអ្នកស្ដាប់ជាទីមេត្រីជាបន្តទៀតនេះលោកអ្នកនឹងបានស្ដាប់កម្មវិធីផ្សាយជាបន្តដែលក្នុងនោះរួមមាននីតិបច្ចុប្បន្នភាពកម្ពុជាក្នុងសប្តាហ៍នេះគឺជាការសរុបព្រឹត្តិការណ៍ជាតិសំខាន់ៗរៀបចំជូនអ្នកនាងខ្ញុំផ្ទាល់បន្ទាប់មកគឺជានីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃណាវិននិយាយអំពីពលរដ្ឋកម្ពុជាត្រូវបានមើលឃើញថាចេះពិចារណាលើព័ត៌មានដែលខ្លួនទទួលបានច្រើនជាងមុននិងនៅចុងបញ្ចប់គឺជានីតិសិក្សាភាសាបារាំងនៅថ្ងៃនេះយើងចូលដល់មេរៀនទី10ដែលនឹងសិក្សាពីមហាសន្តាគារឈ្មោះថា The Grand Palace បច្ចុប្បន្នភាពកម្ពុជាក្នុងសប្តាហ៍នេះក្នុងសប្តាហ៍នេះមានព្រឹត្តិការណ៍ជាតិសំខាន់ៗអ្វីខ្លះសូមលោកអ្នកនាងអញ្ជើញស្ដាប់សេចក្តីសង្ខេបរបស់នាងខ្ញុំដូចតទៅកាលពីព្រឹកថ្ងៃច័ន្ទទី12សីហាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកោជបបានប្រកាសលទ្ធផលបណ្ដោះអាសន្នហើយតាមការគ្រោងទុករបស់ខ្លួនលទ្ធផលបណ្ដោះអាសន្នបានបង្ហាញថាគណៈបកប្រជាជនកម្ពុជាបានទទួលសម្លេងគាំទ្រលើសគណៈបកសង្គ្រោះជាតិតែជិត3សែនសម្លេងប៉ុណ្ណោះក្រុមសង្គមស៊ីវិលបានសម្ដែងការខកចិត្តយ៉ាងខ្លាំងចំពោះការប្រកាសលទ្ធផលបណ្ដោះអាសន្នដែលគ្មានការផ្ទៀងផ្ទាត់នឹងការស៊ើបអង្កេតលើភាពមិនប្រក្រតីជាមុនសូមអញ្ជើញស្ដាប់សេចក្តីរាយការណ៍លម្អិតរបស់លីងដេលុចដែលបានចាក់ផ្សាយរួចកាលពីថ្ងៃច័ន្ទកន្លងទៅគណៈបកប្រជាជនកម្ពុជាបានទទួលសម្លេងគាំទ្រលើសគណៈបកសង្គ្រោះជាតិតែបន្តិចប៉ុណ្ណោះនេះបើយោងតាមលទ្ធផលបណ្ដោះអាសន្នរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបដែលត្រូវបានប្រកាសនៅព្រឹកថ្ងៃច័ន្ទនេះមន្ត្រីកោជបបានអានលទ្ធផលនៃការទទួលបានសម្លេងគាំទ្រនៃគណៈបកនីមួយៗនៅតាមបណ្ដាខេត្តរាជធានីការប្រកាសលទ្ធផលបណ្ដោះអាសន្ននៅព្រឹកថ្ងៃច័ន្ទនេះមិនបានបង្ហាញអំពីចំនួនអាសនៈដែលពលរដ្ឋទូទៅចង់ដឹងនោះឡើយយោងតាមលទ្ធផលនេះគណៈបកប្រជាជនកម្ពុជាទទួលបានសម្លេងគាំទ្រសរុបចំនួន 3,235,969 សម្លេងគណៈបកសង្គ្រោះជាតិវិញទទួលបានសម្លេងគាំទ្រសរុបចំនួន 2,946,176 សម្លេងបានន័យថាគណៈបកប្រជាជនកម្ពុជាបានទទួលសម្លេងគាំទ្រលើសគណៈបកសង្គ្រោះជាតិតែ 2,89,793 សម្លេងតែប៉ុណ្ណោះជាសម្លេងគណៈបកតែ2ដែលគេរំពឹងថានឹងមានអាសនៈនៅក្នុងរដ្ឋសភានីតិកាលក្រោយនេះការប្រកាសលទ្ធផលបណ្ដោះអាសន្នរបស់កោជបនេះត្រូវបានរិះគន់យ៉ាងខ្លាំងពីអង្គការសង្គមស៊ីវិលដែលធ្វើការងារឃ្លាំមើលការបោះឆ្នោតនេះក្រុមអង្គការក្រៅរដ្ឋាភិបាលដែលធ្វើការងារនៅក្នុងបន្ទប់ស្ថានភាពបោះឆ្នោតបានចេញសេចក្តីថ្លែងការណ៍មួយភ្លាមនៅព្រឹកមិញសម្ដែងការខកចិត្តជាទីបំផុតដោយអត្ថាធិប្បាយថាការប្រកាសលទ្ធផលបណ្ដោះអាសន្នរបស់កោជបត្រូវបានធ្វើឡើងដោយមិនមានការផ្ទៀងផ្ទាត់និងការស៊ើបអង្កេតដោយឯករាជ្យនិងតម្លាភាពទៅលើបញ្ហានៃភាពមិនប្រក្រតីជាច្រើនករណីនោះហើយថាវាក៏មិនមានការផ្ទៀងផ្ទាត់ជាមួយនឹងលទ្ធផលដែលត្រូវបានរកឃើញដោយគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិខ្លួនឯងនោះឡើយក្រុមសង្គមស៊ីវិលបានអត្ថាធិប្បាយនៅក្នុងសេចក្តីថ្លែងការណ៍ដដែលថាការសម្រេចធ្វើយ៉ាងដូចនេះរបស់កោជបនឹងធ្វើឲ្យមានប្រតិកម្មនិងកំពុងធ្វើឲ្យមានអស្ថិរភាពនៅក្នុងប្រទេសទៀតផងភ្លាមក្រោយការប្រកាសលទ្ធផលបណ្ដោះអាសន្នផ្លូវការពីកោជបកាលពីថ្ងៃច័ន្ទទី12សីហានោះគណៈបកកណ្ដាលអំណាចបានចេញមកប្រកាសអះអាងថាគណៈបកខ្លួននឹងដឹកនាំរដ្ឋាភិបាលអាណត្តិទី5ថ្មីនេះជាបន្តទៀតប៉ុន្តែលទ្ធផលបណ្ដោះអាសន្នចេញដោយកោជបកាលពីព្រឹកថ្ងៃច័ន្ទនោះត្រូវបានគណៈបកសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងទាត់ចោលមួយរំពេចដែរយើងស្ដាប់សេចក្តីរាយការណ៍ពីសុនមេសាដែលវិទ្យុយើងបានចាក់ផ្សាយរួចកាលពីថ្ងៃច័ន្ទដើមសប្តាហ៍ភ្លាមក្រោយពីការប្រកាសលទ្ធផលបណ្ដោះអាសន្នរបស់កោជបគណៈបកជាប់ឆ្នោតទាំងពីរបានបញ្ចេញមតិរៀងខ្លួននៅក្នុងសន្និសីទកាសែតមួយព្រឹកនេះលោកខៀវកញ្ញរិទ្ធអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបានប្រកាសជាថ្មីថាខ្លួននៅតែដឹកនាំរដ្ឋាភិបាលអាណត្តិទី5ថ្មីនេះជាបន្តដដែលអ្នកនាំពាក្យរូបនេះបានបញ្ជាក់ពីតួលេខជាបឋមរបស់កោជបថាគណៈបកប្រជាជនទទួលបានសម្លេងគាំទ្រប្រមាណជាង 3 លាន 2 សែនសម្លេងទល់នឹង 2 លាន 9 សែនរបស់គណៈបកប្រឆាំងគណៈបកប្រឆាំងក៏បានធ្វើសន្និសីទកាសែតមួយព្រាមដែរដោយបដិសេធចំពោះលទ្ធផលបោះឆ្នោតរបស់កោជបលោកកឹមសុខាអនុប្រធានគណៈបកសង្គ្រោះជាតិបានប្រកាសថាប្រសិនបើមានមហាបាតកម្មប្រឆាំងនឹងលទ្ធផលបោះឆ្នោតមែននោះគឺកោជបនិងគណៈបកប្រជាជនកម្ពុជាជាអ្នកទទួលខុសត្រូវផ្ទាល់លោកកឹមសុខាបានចាត់ប្រកាន់កោជបថាជាអ្នកដុតកំហឹងប្រជាពលរដ្ឋឲ្យពុះកញ្ជ្រោលឡើងកាន់តែខ្លាំងថែមទៀតឆ្លើយតបចំពោះការថ្លែងទម្លាក់កំហុសរបស់លោកកឹមសុខាលោកខៀវកញ្ញរិទ្ធបានសង្កត់ធ្ងន់ថាបើមានមហាបាតកម្មកើតឡើងមែននោះអ្នកដែលដឹកនាំបាតកម្មនោះហើយជាអ្នកទទួលខុសត្រូវចំពោះបញ្ហាដែលកើតឡើងហើយលោកថារដ្ឋាភិបាលចាំផ្ទះក៏មានភារកិច្ចដើម្បីទប់ស្កាត់ចំពោះបញ្ហាដែលគ្រោងនឹងកើតឡើងផងដែរគួររំលឹកថាបន្ទាប់ពីការបោះឆ្នោតបានបញ្ចប់ទាំងគណៈបកប្រឆាំងនិងគណៈបកកណ្ដាលអំណាចសុទ្ធតែអះអាងថាខ្លួនជាអ្នកកាន់កាប់កៅអីនៅក្នុងសភាច្រើនជាងគេ
ហើយគណៈបកប្រឆាំងជារឿយៗតែងតែប្រកាសធ្វើមហាបាតកម្មប្រឆាំងនឹងលទ្ធផលបោះឆ្នោតប្រសិនបើគណៈបកខ្លួនចាញ់ឆ្នោតការប្រកាសលទ្ធផលបណ្ដោះអាសន្នរបស់កោជបពេលនេះហាក់ដូចជាកំពុងតែធ្វើឲ្យកម្ដៅនយោបាយនៅកម្ពុជាកើនឡើងកាន់តែខ្លាំងនៅព្រឹកថ្ងៃច័ន្ទទី12សីហានោះដែរព្រះមហាក្សត្រសម្ដេចព្រះបរមនាថនរោត្តមសីហមុនីបានយាងចាក់ចេញពីប្រទេសដើម្បីទៅពិនិត្យព្រះរាជសុខភាពនៅទីក្រុងប៉េកាំងប្រទេសចិនព្រះអង្គក៏ត្រូវយាងចូលរួមជាអធិបតីក្នុងពិធីប្រគល់បាល់ទាត់អាស៊ីនៅទីក្រុងណានីងផងដែរការយាងចេញពីប្រទេសរបស់ព្រះអង្គបានធ្វើឡើងចំពេលដែលវិបត្តិនយោបាយដោះស្រាយមិនចេញ RFIបន្ទាប់ពីការប្រកាសលទ្ធផលបណ្ដោះអាសន្នពីសំណាក់កោជបកាលពីថ្ងៃច័ន្ទទី12សីហារហូតមកទល់ថ្ងៃអង្គារទី13សីហាគណៈបកជាប់ឆ្នោតទាំងពីរនៅតែបន្តបែកខ្នងដាក់គ្នាដដែលទោះបីជាពួកគេមិនយល់ស្របគ្នាចំពោះលទ្ធផលនៃការបោះឆ្នោតក៏ដោយគណៈបកប្រជាជនកម្ពុជាដែលបានប្រកល់ទូនាទីសម្របសម្រួលទៅឲ្យកោជបអះអាងថាខ្លួនរងចាំតែការកោះហៅរបស់ស្ថាប័ននេះដើម្បីជួបពិភាក្សាជាថ្មីជាមួយបកប្រឆាំងប៉ុន្តែគណៈបកសង្គ្រោះជាតិវិញដែលបដិសេធទូនាទីរបស់កោជបនោះក៏នៅមិនខ្ចីបោះដៃរកគូទំនាស់ខ្លួនមិនដែរកុមារ2នាក់ទៀតបានឆ្លងជំងឺផ្ដាសាយបក្សី H5N1 កុមារីម្នាក់អាយុ5ឆ្នាំរស់នៅស្រុកស្អាងខេត្តកណ្ដាលនិងកុមារាម្នាក់ទៀតអាយុ9ឆ្នាំរស់នៅខេត្តបាត់ដំបងបានឆ្លងជំងឺផ្ដាសាយបក្សីដែលត្រូវបានរកឃើញកាលពីថ្ងៃទី9និងថ្ងៃទី10សីហាកុមាររងគ្រោះទាំងពីរកំពុងត្រូវបានសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យគុណធបុប្ផានៅភ្នំពេញនិងម្នាក់ទៀតនៅសៀមរាបសូមអញ្ជើញស្ដាប់សេចក្តីរាយការណ៍របស់លីមិញហួរដែលបានចាក់ផ្សាយរួចកាលពីថ្ងៃអង្គារទី13សីហាកុមារទាំងពីរនាក់ត្រូវបានក្រុមគ្រូពេទ្យជំនាញរកឃើញថាមានផ្ទុកជំងឺផ្ដាសាយបក្សី H5N1 កាលពីថ្ងៃទី9និងថ្ងៃទី10សីហាតាមរយៈការបញ្ជាក់ពីវិទ្យាស្ថាន Pasteur នេះបើតាមការបញ្ជាក់របស់លោកសុកទូចប្រធាននាយកដ្ឋានប្រយុទ្ធប្រឆាំងនឹងជំងឺឆ្លងរបស់ក្រសួងសុខាភិបាលលោកសុកទូចបានបន្ថែមថាមកដល់ព្រឹកថ្ងៃទី13សីហានេះស្ថានភាពជំងឺរបស់កុមារទាំងពីរកំពុងស្ថិតក្នុងគ្រោះថ្នាក់នៅឡើយកុមាររងគ្រោះមានបញ្ហាផ្លូវដង្ហើមធ្ងន់ធ្ងរក្តៅខ្លួនខ្លាំងក្អកនិងក្អួតចង្អោរលោកវិជ្ជបណ្ឌិតសុកទូចបានបន្តថាក្រុមគ្រូពេទ្យកំពុងតាមដានស្ថានភាពជំងឺកុមារទាំងពីរព្រមទាំងចុះទៅកាន់ផ្ទះរបស់កុមាររងគ្រោះនៅស្រុកស្អាងខេត្តកណ្ដាលនិងនៅខេត្តបាត់ដំបងដើម្បីពិនិត្យនិងយកសំណាក់នានាពីមន្ទាយកទៅវិភាគមន្ទាជាភ្នាក់ងារចម្លងមេរោគជំងឺផ្ដាសាយបក្សី H5N1 ទៅកាន់មនុស្សយ៉ាងណាក៏ដោយលោកវិជ្ជបណ្ឌិតសុកទូចបានបញ្ជាក់ថាមកទល់នឹងពេលនេះនៅកម្ពុជាមិនទាន់មានករណីឆ្លងជំងឺផ្ដាសាយបក្សីពីមនុស្សទៅមនុស្សដែលជាប្រភេទជំងឺ H7N9 ដោយករណីនៅប្រទេសចិននៅឡើយទេជាការកត់សម្គាល់ចាប់តាំងពីឆ្នាំ2005នៅកម្ពុជាកើតមានជំងឺផ្ដាសាយបក្សីចំនួន37ករណីក្នុងនោះមានអ្នកស្លាប់យ៉ាងហោចណាស់ចំនួន27នាក់បើគិតត្រឹមតែដើមឆ្នាំ2013មកទល់នឹងពេលនេះជំងឺផ្ដាសាយបក្សីនៅកម្ពុជាកើតមាន16ករណីនិងបានសម្លាប់ជីវិតមនុស្ស9នាក់អ្នកជំងឺស្ទើរតែទាំងអស់ជាកុមាររហូតមកទល់ថ្ងៃអង្គារទី13សីហានោះចំនួនទឹកភ្លៀងកំពុងបន្តយាយីខេត្តព្រះវិហារនិងខេត្តបន្ទាយមានជ័យខណៈដែលកម្ពុជាកំពុងតែរងនៅសម្ពាធទាបដែលបណ្ដាលឲ្យភ្លៀងធ្លាក់ឥតឈប់ឈរជាមួយគ្នានេះទឹកជំនន់បានធ្វើឲ្យមនុស្សចំនួន7នាក់ស្លាប់បាត់បង់ជីវិតនៅខេត្តបន្ទាយមានជ័យនិងបន្តជន់លិចបន្ថែមទៀតនៅក្នុងខេត្តព្រះវិហារចំនួនទឹកភ្លៀងនឹងធ្វើឲ្យលិចលង់ដល់ខេត្តកំពង់ធំបន្តទៀតតាមរយៈទឹកស្ទឹងសែនដែលហូរហៀរប្រសិនបើទឹកភ្លៀងនៅតែបន្តធ្លាក់គណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយឲ្យដឹងថាអាជ្ញាធរនិងគណៈកម្មាធិការនេះកំពុងបន្តជួយសង្គ្រោះប្រជាជនរងគ្រោះទៅកាន់ទីទួលសុវត្ថិភាពនិងបន្តកាត់ផ្តាច់ផ្លូវមួយចំនួនដើម្បីបញ្ជៀសមុខទឹកកុំឲ្យមានការលិចលង់ធ្ងន់ធ្ងរនៅនឹងកន្លែងមួយចំនួននៃតំបន់រងការជន់លិចលោកអ្នកកំពុងស្ដាប់ការសង្ខេបព័ត៌មានកម្ពុជាសំខាន់ៗប្រចាំសប្តាហ៍ឡើងវិញនៅថ្ងៃពុធទី14សីហាគណៈបក្សសង្គ្រោះជាតិបានដាក់ពាក្យបណ្ដឹងទៅកាន់កោជបដើម្បីជំទាស់នឹងលទ្ធផលបណ្ដោះអាសន្ននៃការបោះឆ្នោតពាក្យបណ្ដឹងនេះត្រូវបានដាក់តែ2ថ្ងៃប៉ុណ្ណោះបន្ទាប់ពីមានការប្រកាសលទ្ធផលបណ្ដោះអាសន្នពីសំណាក់កោជបនេះជាចំណាត់ការមួយដែលគណៈបក្សសង្គ្រោះជាតិរំពឹងថានឹងអាចឲ្យមានការជជែកគ្នាឡើងវិញអំពីដំណោះស្រាយពីភាពមិនប្រក្រតីនៃការបោះឆ្នោតតាក់ទងនឹងគណៈបក្សសង្គ្រោះជាតិដែរជនសង្ស័យបាញ់សម្លាប់សកម្មជនគណៈបក្សសង្គ្រោះជាតិក្នុងខេត្តកំពង់ស្ពឺត្រូវបានសមត្ថកិច្ចចាប់ខ្លួនបានហើយនេះបើតាមការឲ្យដឹងពីសមត្ថកិច្ចខេត្តកំពង់ស្ពឺកាលពីថ្ងៃពុធទី14សីហាទន្ទឹមនឹងនោះសមត្ថកិច្ចក៏បានអះអាងថានេះមិនមែនជាឃាតកម្មនយោបាយទេគូបញ្ជាក់ថាលោកសាន់សឿនអាយុ67ឆ្នាំត្រូវបានខ្មាន់កាំភ្លើងបាញ់សម្លាប់កាលពីវេលាម៉ោង 8:30 នាទីយប់ថ្ងៃទី12ខែសីហានៅក្នុងផ្ទះជនរងគ្រោះក្នុងភូមិទី2ឃុំត្រែងត្រយឹងស្រុកភ្នំស្រួយខេត្តកំពង់ស្ពឺជនសង្ស័យ2នាក់ជិះម៉ូតូមួយគ្រឿង
ប្រដាប់ដោយកាំភ្លើងខ្លីបានចូលទៅទិញស្រាបៀរនៅផ្ទះជនរងគ្រោះហើយក៏បានបាញ់ទៅលើជនរងគ្រោះតែម្ដងគណៈបកសង្គ្រោះជាតិបានហៅការបាញ់សម្លាប់សកម្មជនរបស់ខ្លួននេះថាជាឃាតកម្មនយោបាយប៉ុន្តែប៉ូលីសបានអះអាងថាយោងតាមចម្លើយសារភាពរបស់ជនសង្ស័យនេះមិនមែនជារឿងនយោបាយទេនៅរសៀលថ្ងៃពុធទី14សីហាដដែលនោះពិធីបួងសួងមួយត្រូវគេបើកធ្វើឡើងនៅឯរមណីយដ្ឋានវត្តភ្នំដើម្បីសូមឲ្យមានសន្តិភាពនៅក្រៅការបោះឆ្នោតដែលមានប្រជាជនទាំងចាស់ទាំងក្មេងទាំងយុវជននិងក្រុមអង្គការសង្គមស៊ីវិលប្រមាណ400នាក់ចូលរួមពិធីបួងសួងត្រូវបានរៀបចំឡើងបន្ទាប់ពីពួកគេបានសង្កេតឃើញមានការចល័តកងទ័ពពីបណ្ដាខេត្តចូលមករាជធានីភ្នំពេញខណៈដែលមានការជាប់គាំងខាងនយោបាយក្រៅការបោះឆ្នោតលោកនាងនេះគឺជាការសង្ខេបព័ត៌មានកម្ពុជាសំខាន់ៗប្រចាំសប្តាហ៍ឡើងវិញកាលពីថ្ងៃប្រហ័សទី15សីហាគណៈបកសង្គ្រោះជាតិបានកំណត់រួចហើយនៅការបរិច្ឆេទធ្វើបាតកម្មនៅក្រៅប្រទេសដែលនឹងប្រព្រឹត្តទៅជាបន្តបន្ទាប់នៅក្នុងខែសីហានេះនៅទីក្រុងញូវយ៉កសហរដ្ឋអាមេរិកនិងនៅទីក្រុងហ្សឺណែវប្រទេសស្វីសប៉ុន្តែគណៈបកនេះនៅមិនទាន់កំណត់ពេលធ្វើបាតកម្មនៅកម្ពុជានៅឡើយទេគណៈបកប្រឆាំងកំពុងស្វែងរកការជជែកជាមួយគណៈបកប្រជាជនកម្ពុជាប៉ុន្តែគ្មានជំនួបណាមួយត្រូវបានត្រៀមឡើងនៅឡើយទេនៅថ្ងៃប្រហ័សទី15សីហានោះគេសង្កេតឃើញថាសមត្ថកិច្ចនៅតែបន្តពង្រឹងកម្លាំងដើម្បីការពារសុវត្ថិភាពនិងសន្តិសុខទូទៅជាពិសេសនៅរាជធានីភ្នំពេញការពង្រឹងសន្តិសុខតាមរយៈការពង្រាយកម្លាំងសមត្ថកិច្ចនោះត្រូវបានគេមើលឃើញថាមានច្រើននៅម្ដុំវត្តបទុមវតីទីតាំងដែលធ្លាប់ជាគោលដៅធ្វើបាតកម្មកន្លងមកបន្ទាប់ពីទទួលបានពាក្យបណ្ដឹងទាស់នឹងលទ្ធផលបោះឆ្នោតបណ្ដោះអាសន្នក៏ជបបានចាប់ផ្ដើមដោះស្រាយបណ្ដឹងទាស់ទាំងអស់ចាប់ពីល្ងាចថ្ងៃប្រហ័សទី15សីហាតទៅដើម្បីបើកផ្លូវឈានទៅរកការប្រកាសលទ្ធផលបោះឆ្នោតជាផ្លូវការគូបញ្ជាក់ថាបណ្ដឹងទាស់លទ្ធផលបោះឆ្នោតទាំងអស់មានចំនួន17ដែលប្តឹងដោយគណៈបកសង្គ្រោះជាតិក្រៅពីដាក់ពាក្យបណ្ដឹងទៅកជបគណៈបកសង្គ្រោះជាតិនៅថ្ងៃប្រហ័សទី15សីហានោះក៏បានប្រកល់ឯកសារភស្តុតាងមួយចំនួនពីភាពមិនប្រក្រតីទាំងឡាយដែលកើតមានឡើងនៅក្នុងការបោះឆ្នោតជាតិអាណត្តិទី5ទៅឲ្យកជបលោកយឹមសុវណ្ណមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិបានប្រាប់វិទ្យុបារាំងអន្តរជាតិថាការប្រកល់ភស្តុតាងមួយចំនួនឲ្យទៅកជបនៅពេលនេះគឺក្នុងគោលបំណងបង្ហាញដល់សាធារណជនពីភាពមិនឯករាជ្យរបស់កជប RFI ដោយការគ្រងទុកលោកសំរងស៊ីបានវិលត្រឡប់មកដល់ទីក្រុងភ្នំពេញវិញកាលពីម៉ោងជាង9ព្រឹកថ្ងៃសុក្រទី16ខែសីហាម្សិលមិញក្រោមសម្រាប់គាំទ្រដល់កងរំពងពីសកម្មជនដែលគាំទ្រប្រមាណ500នាក់នៅមុខប្រលានយន្តហោះលោកសំរងស៊ីមិនទាន់បញ្ជាក់ចំហឲ្យបានច្បាស់លាស់ចំពោះគម្រោងធ្វើបាតកម្មតវ៉ានឹងលទ្ធផលបោះឆ្នោតនៅឡើយទេប៉ុន្តែលោកសំរងស៊ីបានបង្ហាញចំហដែលសង្ឃឹមថានឹងមានការចរចាជាមួយគណៈបកប្រជាជនកម្ពុជាដើម្បីស្វែងរកដំណោះស្រាយបោះឆ្នោតដោយសន្តិវិធីយើងបញ្ចប់ការសង្ខេបព័ត៌មានកម្ពុជាសំខាន់ៗប្រចាំសប្តាហ៍ដោយសំណុំរឿងផ្ទៀងផ្ទាត់សញ្ញាឆ្នោតកាលពីថ្ងៃសុក្រទី16សីហាម្សិលមិញតំណាងគណៈបកជាប់ឆ្នោតទាំងពីរនិងកជបបានបន្តផ្ទៀងផ្ទាត់សញ្ញាឆ្នោតចូលដល់ថ្ងៃទី2ហើយក្រុមការងារបានលើកយកសញ្ញាឆ្នោតនៅតាមមណ្ឌលមួយចំនួននៅក្នុងខេត្តចំនួន3គឺខេត្តបាត់ដំបងខេត្តកណ្ដាលនិងសៀមរាបមកពិនិត្យការផ្ទៀងផ្ទាត់សញ្ញាឆ្នោតនេះគឺធ្វើឡើងតាមរបៀបបច្ចេកទេសសិទ្ធិសាស្ត្រក៏ប៉ុន្តែមន្ត្រីគណៈបកប្រឆាំងបានចាត់ប្រកាន់ថាវាពិតជាមានតាក់ទងទៅនឹងរឿងនយោបាយយ៉ាងពិតប្រាកដព័ត៌មានលឿនរហ័សច្បាស់លាស់និងស៊ីជម្រៅវិទ្យុបារាំង AIC លោកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំង AFE នៅវេលានេះម៉ោង 1:28 នាទីមុននឹងឈានចូលដល់កម្មវិធីផ្សាយផ្សេងទៀតខ្ញុំសូមសង្ខេបព័ត៌មានសំខាន់ៗជូនលោកអ្នកស្ដាប់ឡើងវិញមនុស្សចំនួន4នាក់ក្នុងនោះ2នាក់ជានារីដែលអាជ្ញាធរក្រុងភ្នំពេញចាប់ខ្លួនកាលពីថ្ងៃទី15សីហាត្រូវបានបញ្ជូនទៅកាន់សាលាដំបងរាជធានីភ្នំពេញហើយកាលពីព្រឹកថ្ងៃសៅរ៍ទី17សីហានេះមនុស្សទាំង4នាក់នោះត្រូវបានអាជ្ញាធរសង្ស័យថាបានញុះញង់ឲ្យមានអំពើហិង្សាប្រដាប់អាវុធដើម្បីផ្ដួលរំលំរដ្ឋាភិបាលត្រឡប់មកចាប់អារម្មណ៍ពីការបោះឆ្នោតដោយលោកអ្នកស្ដាប់បានដឹងហើយថាទំនាស់រវាងគណៈបកជាប់ឆ្នោតនៅក្នុងរដ្ឋសភាសប្តាហ៍ថ្ងៃនេះគឺភាពមិនប្រក្រតីក្នុងដំណើរការបោះឆ្នោតតំណាងគណៈបកជាប់ឆ្នោតទាំងពីរនិងកជបបានផ្ទៀងផ្ទាត់លើសញ្ញាឆ្នោតចាប់សពគ្រប់អស់ហើយដោយកាលពីថ្ងៃសុក្រម្សិលមិញក្រុមការងារបានពិនិត្យផ្ទៀងផ្ទាត់សញ្ញាឆ្នោតនៅតាមមណ្ឌលមួយចំនួនក្នុងខេត្តចំនួន3គឺខេត្តបាត់ដំបងខេត្តកណ្ដាលនិងខេត្តសៀមរាប
ដោយឡែកកាលពីថ្ងៃទី15សីហាបន្ទាប់ពីពិនិត្យផ្ទៀងផ្ទាត់តារាងរាប់សំណាក់ឆ្នោតនៅខេត្តក្រចេះកោជបបានបដិសេធនឹងទុកជាអាសាបង់នៅបណ្ដឹងតវ៉ាលទ្ធផលបោះឆ្នោតរបស់គណៈបកប្រឆាំងបានឃើញសេចក្តីសម្រេចរបស់កោជបបែបនេះគណៈបកសង្គ្រោះជាតិកាលពីព្រឹកមិញបានប្រាប់វិទ្យុបារាំងអន្តរជាតិថាខ្លួននឹងបន្តប្តឹងទៅក្រុមប្រឹក្សាធម្មនុញ្ញនៅថ្ងៃស្អែកដើម្បីស្វែងរកភាពយុត្តិធម៌និងត្រឹមត្រូវក្នុងសំណុំរឿងនយោបាយនឹងការបោះឆ្នោតអ្នកនាំពាក្យក្រសួងការបរទេសសហរដ្ឋអាមេរិកកាលពីល្ងាចថ្ងៃប្រហ័សបានជំរុញឲ្យគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិជួបចរចាគ្នាដើម្បីដោះស្រាយបញ្ហាភាពមិនប្រក្រតីនៃការបោះឆ្នោតការជំរុញបែបនេះបានធ្វើឡើងខណៈដែលលោកសំរងស៊ីបានត្រឡប់មកដល់ប្រទេសវិញកាលពីថ្ងៃសុក្រម្សិលមិញកងរាជអាវុធហត្ថលើផ្ទៃប្រទេសចំនួន500នាក់បានវឹកវើលំហាត់តាក់ទងនឹងការថែរក្សាសន្តិសុខសង្គមកាលពីថ្ងៃសុក្រម្សិលមិញនេះបើតាមការអះអាងរបស់មន្ត្រីនាំពាក្យកងរាជអាវុធហត្ថការហាត់សមរបស់កងកម្លាំងមានសមត្ថកិច្ចធ្វើឡើងខណៈដែលគណៈបកប្រឆាំងមានគម្រោងធ្វើមហាបាតកម្មប្រឆាំងលទ្ធផលបោះឆ្នោតទន្ទឹមគ្នានេះសារព័ត៌មានក្នុងស្រុកបានផ្សព្វផ្សាយអំពីការទិញគ្រឿងសព្វាវុធធុនធ្ងន់រួមមានរថក្រោះនិងកាំភ្លើងធំជាដើមគ្រឿងសព្វាវុធធុនធ្ងន់នេះត្រូវបានគេឃើញដឹកចូលមកកម្ពុជាតាមរយៈកំពង់ផែស្វយ័តក្រុងព្រះសីហនុកាសែតបានស្រង់ប្រសាសន៍របស់លោកឧបនាយករដ្ឋមន្ត្រីទាបាញ់រដ្ឋមន្ត្រីក្រសួងការពារជាតិមកចុះផ្សាយថាកម្ពុជាបានទិញគ្រឿងសព្វាវុធទាំងនេះដើម្បីប្រើប្រាស់ក្នុងការងារការពារប្រទេសគ្រោះថ្នាក់នាវាចម្លងបុកគ្នានៅប្រទេសហ្វីលីពីនបានបណ្ដាលឲ្យមនុស្សយ៉ាងហោចណាស់26នាក់ស្លាប់និងមនុស្សចំនួន215នាក់បាត់ខ្លួនគ្រោះថ្នាក់នេះបានកើតឡើងកាលពីយប់ថ្ងៃសុក្រម្សិលមិញដោយសារនាវាចម្លងដឹកអ្នកដំណើរនិងកប៉ាល់ដឹកទំនិញបានបុកគ្នានៅពេលចូលសំចតនៅកំពង់ផែសេប៊ុយដែលជាផែធំទី2នៅប្រទេសហ្វីលីពីនក្រុមអាជ្ញាធរកំពុងតែស្វះស្វែងសង្គ្រោះអ្នកបាត់ខ្លួនចំនួន215នាក់ទៀតនៅប្រទេសវៀតណាមជារឿងដ៏កម្រកាលពីថ្ងៃសុក្រម្សិលមិញតុលាការវៀតណាមបានសម្រេចដោះលែងនិស្សិតស្រីម្នាក់ដែលត្រូវអាជ្ញាធរចោទប្រកាន់ថាបានធ្វើសកម្មភាពឃោសនាប្រឆាំងរដ្ឋាភិបាលការសម្រេចចិត្តរបស់សាលាឧទ្ធរវៀតណាមបានធ្វើឲ្យអង្គការការពារសិទ្ធិមនុស្សមានការភ្ញាក់ផ្អើលប៉ុន្តែអបអរស្វាគមន៍អំពីប្រទេសអេស៊ីបក្រុមការពារសិទ្ធិមនុស្សអន្តរជាតិបានអំពាវនាវឲ្យមានការស៊ើបអង្កេតយ៉ាងម៉ត់ចត់និងត្រឹមត្រូវមួយនៅក្នុងអំពើហិង្សាបង្ហូរឈាមនៅប្រទេសអេស៊ីបក្រុមអ្នកការពារសិទ្ធិមនុស្សអន្តរជាតិបាននិយាយថាទង្វើបង្ក្រាបរបស់អាជ្ញាធរទៅលើក្រុមបាតុករគឺជាអំពើអាក្រក់បំផុតមិនអាចរកអ្វីប្រៀបប្រដូចបានយើងធ្វើដំណើរទៅប្រទេសអ៊ីស្រាអែលកាលពីថ្ងៃសុក្រក្នុងជំនួបជាមួយលោកបានគីមូនអគ្គលេខាធិការអង្គការសហប្រជាជាតិលោកនាយករដ្ឋមន្ត្រីអ៊ីស្រាអែលប៊េនយ៉ាមីននេតានយ៉ាហ៊ូបានបង្ហាញពីហេតុផលដែលនាំឲ្យអ៊ីស្រាអែលបន្តដាក់អាណានិគមនៅស៊ីយ៉ូដានីនិងនៅយេរូសាឡឹមភាគខាងកើតយោងតាមលោកនេតានយ៉ាហ៊ូការបន្តដាក់អាណានិគមនេះគឺធ្វើឡើងក្នុងក្របខ័ណ្ឌនៃកិច្ចព្រមព្រៀងសន្តិភាពជាមួយប៉ាឡេស្ទីនព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃសង្គមស៊ីវិលនិងអ្នកកាសែតបានកត់សម្គាល់ថាប្រជាពលរដ្ឋកម្ពុជានាពេលបច្ចុប្បន្ននេះបានធ្វើការពិចារណាលើព័ត៌មានដែលខ្លួនបានទទួលឬគេផ្ដល់ឲ្យជាងពេលមុនព័ត៌មានត្រូវបានគេចាត់ថាជារបស់សំខាន់នៅក្នុងជីវិតរស់នៅរបស់មនុស្សពិសេសនៅក្នុងសង្គមសេរីនិយមនៅកម្ពុជាមានសារព័ត៌មានសម្បូរបែបប៉ុន្តែប្រទេសដែលមានលទ្ធិប្រជាធិបតេយ្យក្មេងខ្ចីមួយនេះនៅមានតម្រូវការព័ត៌មានឯករាជ្យជាច្រើនទៀតសូមអញ្ជើញលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍របស់អឹមណាវិនដូចតទៅជាដំបូងសូមកត់សម្គាល់ថាអ្នកខ្លះបានប្រដូចព័ត៌មានទៅនឹងអាហារដែលមិនអាចខ្វះបានក្នុងមួយថ្ងៃអ្នកខ្វះព័ត៌មានឬទទួលបានព័ត៌មានមិនគ្រប់ជ្រុងជ្រោយនាំឲ្យមានការគិតខុសនិងការសម្រេចចិត្តខុសជាការកត់សម្គាល់នៅក្នុងកំឡុងពេលដែលប្រទេសកម្ពុជារៀបចំការបោះឆ្នោតនាពេលកន្លងទៅថ្មីនេះក្រុមអ្នកកាសែតនិងអ្នកតាមដានស្ថានភាពសង្គមកម្ពុជាបានមើលឃើញថាព័ត៌មានបានដើរតួនាទីយ៉ាងសំខាន់លោកឆៃសផលដែលជានិពន្ធនាយកកាសែតទើបតែបង្កើតថ្មីឈ្មោះថាយុវជនថ្មីលោកហ៊ានឲ្យនិយមន័យព័ត៌មានដូចនេះថាព័ត៌មានរហូតដល់អ្នកខ្លះគាត់ចាត់ទុកថាមានជីវិតអត់មានព័ត៌មានគឺប្រៀបដូចជាតន្ត្រីគ្មានចង្វាក់បានន័យថាចេះតែទៅគេឯងប៉ុន្តែគាត់អត់ដឹងអ្វីដែលកើតមាននៅជុំវិញខ្លួននៅក្នុងពិភពលោកហើយដើម្បីត្រៀមលក្ខណៈហើយនៅក្នុងការបោះឆ្នោតកន្លងមកនេះគឺសារព័ត៌មានជាតិនិងអន្តរជាតិគឺបានដើរតួនាទីសំខាន់ណាស់ក្នុងការផ្ដល់នៅអ្វីជូនដល់ប្រជាពលរដ្ឋគឺពិសេសគឺអ្នកដែលមានសិទ្ធិឬក៏អ្នកដែលបានចុះឈ្មោះបោះឆ្នោតថាតើការបោះឆ្នោតហ្នឹងវាកើតឡើងដោយនៅពេលណាហើយគណៈបកណាខ្លះគាត់ចូលរួមហើយគោលនយោបាយរបស់គណៈបកនីមួយៗនោះគឺមានសេចក្ដីដែលបានផ្ដល់ឲ្យអ្នកបោះឆ្នោតនោះគឺធ្វើការសម្រេចចិត្តបាទជាអ្នកបណ្ដុះបណ្ដាលអ្នកកាសែតផងលោកឆៃសផលបានមើលឃើញថាប្រជាពលរដ្ឋកម្ពុជាឥឡូវមិនត្រឹមតែមានតម្រូវការចង់បានព័ត៌មានចង់ដឹងគ្រប់ហេតុការណ៍ដែលបានកើតឡើងនៅក្នុងសង្គមនោះទេ
នៅពេលទទួលបានព័ត៌មានហើយពួកគាត់បានធ្វើការពិចារណាលើព័ត៌មានដែលទទួលបាននោះទៀតផងមានន័យថាព័ត៌មានដែលផ្សាយតាមកញ្ចក់ទូរទស្សន៍តាមវិទ្យុឬតាមកាសែតនាពេលបច្ចុប្បន្ននេះមិនមែនមានឥទ្ធិពលលើការសម្រេចចិត្តរបស់ប្រជាពលរដ្ឋដោយក្តីរំពឹងរបស់អ្នកផលិតព័ត៌មាននោះទេនៅពេលដែលព័ត៌មាននោះមិនត្រឹមត្រូវឬមិនគ្រប់ជ្រុងជ្រោយនោះមានន័យថាប្រជាពលរដ្ឋគាត់ឥឡូវនេះទាំងជាពិសេសគឺយុវជនរបស់យើងនោះគាត់មានចំណេះដឹងកាន់តែច្រើនឡើងដូច្នេះគាត់បានមើលឃើញអ្វីដែលគាត់គិតថាអ្វីដែលល្អគិតថាអ្វីដែលអាក្រក់ការមើលឃើញដូចគ្នានេះក៏បានកើតមាននៅខាងអង្គការសង្គមស៊ីវិលផងដែរលោកអ៊ូវិរៈប្រធានមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបានកត់សម្គាល់មិនខុសពីលោកឆៃសុផលនោះទេប៉ុន្តែលោកបានបន្ថែមថាមានកត្តាជាច្រើនដែលបានចូលរួមជំរុញចំណេះដឹងប្រជាពលរដ្ឋឲ្យមានការពិចារណាលើព័ត៌មានដែលខ្លួនទទួលបានឬព័ត៌មានដែលគេផ្ដល់ឲ្យនោះមើលទៅតាមរយៈវត្ថុច្រើនជាងតាមរយៈវត្ថុតាមរយៈអីហ្នឹងប៉ុន្តែសង្គមស៊ីវិលក៏បានធ្វើវត្ថុធ្វើកម្មវិធីវត្ថុធ្វើការបញ្យល់ច្រើនដែរហើយខ្ញុំមើលទៅអ្នកនយោបាយក៏ជួយដែរទៅពេលដែលយើងឃោសនាទៅយើងមានមតិរបស់យើងហើយមតិរបស់យើងត្រូវបានគណៈបកប្រតិហ្នឹងធ្វើផ្ទុយមួយបញ្យល់ផ្ទុយទៅវិញហើយអញ្ចឹងនយោបាយក៏ជួយឲ្យជាគាត់ចាប់ឡើងរៀនចេះគិតដែរអញ្ចឹងរបបប្រជាធិបតេយ្យដែលសារជាប្រវត្តិរបស់ឆ្នោតអ្នកទៅខំប្រឹងតែទាញជាប្រវត្តិហ្នឹងវាជួយជាប្រវត្តិជាទូទៅឲ្យគាត់ចាប់ដើមចេះគិតចេះយល់ដោយសារតែប្រជាពលរដ្ឋចេះពិចារណាលើព័ត៌មាននេះហើយបានជាលទ្ធផលបោះឆ្នោតនាពេលកន្លងមកនេះមានការផ្លាស់ប្ដូរខ្លាំងពីការបោះឆ្នោតមុនការផ្លាស់ប្ដូរដែលអ្នកឃ្លាំមើលសង្គមសង្កេតទៅលើសកម្មភាពចូលរួមបោះឆ្នោតរបស់ប្រជាពលរដ្ឋការសម្រេចចិត្តជ្រើសរើសគណៈបកនយោបាយដែលខ្លួនពេញចិត្តមានន័យថាប្រជាពលរដ្ឋភាគច្រើនបានយល់បានដឹងច្បាស់លាស់ពីការបោះឆ្នោតនិងអត្ថន័យនៃការបោះឆ្នោតហើយពួកគេបានចេញទៅបោះឆ្នោតជាមួយនឹងព័ត៌មានច្បាស់លាស់មួយជាអ្នកធ្វើការនៅកន្លែងបណ្ដុះបណ្ដាលអ្នកកាសែតផងនិងជាកន្លែងផ្សព្វផ្សាយព័ត៌មានផងលោកនុកវីមន្ត្រីគម្រោងអភិវឌ្ឍវិស័យសារព័ត៌មានរបស់មជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយឯករាជ្យបានមើលឃើញថាតិចឬច្រើនព័ត៌មានពិតជាបានចូលរួមចំណែកលើការសម្រេចចិត្តរបស់ប្រជាពលរដ្ឋកម្ពុជាសម្រាប់ការបោះឆ្នោតលើកនេះយើងទទួលស្គាល់ថាព័ត៌មានគឺមានការផ្សព្វផ្សាយបានទូលំទូលាយច្រើនជាងមុនជាពិសេសយើងឃើញតាមរយៈក្រោយប្រទេសយើងមានការរីកចម្រើនហើយ social network អីហ្នឹងមកគឺថាជាពលរដ្ឋគាត់បានផ្សព្វផ្សាយគាត់បានចែករំលែកព័ត៌មានច្រើនទាក់ទងរឿងបញ្ហាដែលកើតឡើងណាពលរដ្ឋពិតជាចេះពិចារណាលើព័ត៌មានដែលខ្លួនទទួលបានប៉ុន្តែការពិចារណានេះបានកើតមានឡើងតែចំពោះប្រជាពលរដ្ឋដែលរស់នៅក្នុងទីក្រុងឬទីប្រជុំជនតែប៉ុណ្ណោះពលរដ្ឋជាច្រើនដែលរស់នៅតាមទីជនបទពួកគាត់មិនទាន់ចេះថ្លឹងថ្លែងលើព័ត៌មានដែលខ្លួនទទួលបានឬព័ត៌មានដែលគេផ្ដល់ឲ្យនោះទេនេះជាការកត់សម្គាល់បន្ថែមរបស់លោកនុកវីជាទូទៅព័ត៌មានត្រូវបានគេបែងចែកជា3ប្រភេទផ្សេងគ្នាព័ត៌មានស្របព័ត៌មានប្រឆាំងនិងព័ត៌មានកណ្ដាលនិយមព័ត៌មានទាំង3ប្រភេទនេះត្រូវបានគេមើលឃើញថាមានទាំងអស់នៅក្នុងសង្គមកម្ពុជានាពេលបច្ចុប្បន្ននេះលោកឆៃសុផលបានមានប្រសាសន៍ថានៅក្នុងរបបលទ្ធិប្រជាធិបតេយ្យគេពិបាកនឹងទៅបង្គាប់បញ្ជាឲ្យអ្នកផលិតព័ត៌មានឬអ្នកកាសែតធ្វើព័ត៌មានត្រូវតែស្របឬត្រូវតែប្រឆាំងនោះប៉ុន្តែក្នុងនាមជាអ្នកកាសែតលោកឆៃសុផលចង់ឃើញឲ្យមានការផលិតព័ត៌មានបែបកណ្ដាលនិយមឲ្យបានច្រើនជាងព័ត៌មានពីរប្រភេទផ្សេងទៀតគឺព័ត៌មានប្រឆាំងឬព័ត៌មានគ្រប់គ្រងផ្កាប់មកនោះសារព័ត៌មានវាមានគ្រប់ចម្ពោះដោយលោកបានលើកអំបញ្ញមិញគឺវាមានប្រឆាំងមានគ្រប់គ្រងនិងមានអ្នកនៅកណ្ដាលអញ្ចឹងប្រជាពលរដ្ឋលោកអាចស្វះស្វែងរកឧទាហរណ៍បើសិនជាបើទូរទស្សន៍នឹងប៉ុស្តិ៍ហ្នឹងលោកគិតថាมันផ្ដល់ព័ត៌មានពិតទេលោកអាចធ្វើពហិការមិនមើលទៅមិនទស្សនាទៅគាត់អាចទៅស្វះស្វែងរកព័ត៌មានផ្សេងទៀតដើម្បីគាត់ទទួលបានព័ត៌មានពិតវាជាសេរីភាពដែរក្នុងការជ្រើសរើសក្នុងការស្ដាប់ការផ្សាយហើយនៅក្នុងលទ្ធិប្រជាធិបតេយ្យអ្នកសារព័ត៌មានក៏គាត់មានសិទ្ធិក្នុងការផ្សាយរបស់គាត់ដែរវាមិនត្រឹមតែស្ថិតនៅលើការសម្រេចចិត្តរបស់អ្នកកាសែតឬម្ចាស់អង្គភាពនោះទេនៅក្នុងសង្គមកម្ពុជាបើតាមការឃ្លាំមើលរបស់អ្នកកាសែតជើងចាស់ម្នាក់នេះបើទោះបីជាអ្នកកាសែតឬម្ចាស់អង្គភាពព័ត៌មានណាមួយចង់ផ្ដល់ព័ត៌មានទៅឲ្យប្រជាពលរដ្ឋនៅព័ត៌មានពិតណាមួយក៏មានការលំបាកនោះដែរការលំបាកនៅពេលនេះមិនមែនជានិន្នាការអង្គភាពព័ត៌មានឬមនសិការរបស់អ្នកកាសែតទៀតនោះទេ
តែវាជាការលំបាករបស់អ្នកកាសែតក្នុងការទទួលបានព័ត៌មានពីមន្ត្រីឬពីប្រភពព័ត៌មានទៅវិញគឺពិបាកណាស់ក្នុងការស្វះស្វែងរកគឺប្រភពលោកមិនបានផ្ដល់ឲ្យទេគឺគាត់បានតែផ្ដល់នៅព័ត៌មានទាំងឡាយណាដែលជាព័ត៌មានល្អអញ្ចឹងសម្រាប់អ្នកសារព័ត៌មានទាំងឡាយណាគាត់ស្វះស្វែងរកអ្វីដែលជាចំណុចអវិជ្ជមានរបស់បុគ្គលឬមួយក៏របស់ថ្នាក់ដឹកនាំណាមួយអញ្ចឹងចេញទៅគឺធ្វើឲ្យអ្នកថ្នាក់ដឹកនាំហ្នឹងបុគ្គលហ្នឹងហើយនឹងអ្នកគ្រប់គ្រងរបស់គាត់ហ្នឹងមិនសប្បាយចិត្តទេហើយតើទៅនឹងតួលេខមួយចំនួនជាពិសេសតួលេខតើទៅនឹងពាណិជ្ជកម្មតើទៅនឹងសេដ្ឋកិច្ចប្រសិនណាបើតួលេខនោះវាជាតួលេខល្អគឺយើងអាចនិយាយស្រួលរកបានប៉ុន្តែបើសិនជាតួលេខនោះវាជារឿងអវិជ្ជមានគឺពិបាកនឹងស្វះស្វែងរកណាបាទនៅក្នុងប្រទេសកម្ពុជាមានកាសែតមានវិទ្យុរាប់រយអង្គភាពនិងមានទូរទស្សន៍លើសពី10ស្ថានីយ៍ដែលមានទីតាំងនៅក្នុងទីក្រុងភ្នំពេញប៉ុន្តែអង្គភាពព័ត៌មានទាំងនោះភាគច្រើនបានជ្រើសរើសយកការផ្សព្វផ្សាយព័ត៌មានគាំទ្ររដ្ឋាភិបាលលោកអ៊ូវរៈប្រធានមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាលោកបានចាត់ទុកចំណុចនេះថាជាភាពអយុត្តិធម៌មួយអយុត្តិធម៌សម្រាប់អ្នកនយោបាយដែលមាននិន្នាការប្រឆាំងនិងអយុត្តិធម៌សម្រាប់ប្រជាពលរដ្ឋផងដែរសម្រាប់លោកអ៊ូវរៈលោកបានលើកឡើងថានៅពេលដែលប្រជាពលរដ្ឋមានការត្រិះរិះពិចារណាលើព័ត៌មានអ្នកផលិតព័ត៌មានគូណាមានការអភិវឌ្ឍខ្លួនផងដែរពីព្រោះប្រជាពលរដ្ឋនឹងមិនមើលនឹងមិនអាននឹងមិនស្ដាប់ព័ត៌មានដែលមានលក្ខណៈលំអៀងជ្រុលនោះទេវិទ្យុបារាំង RFI ជាវិទ្យុស្តង់ដារអន្តរជាតិអរគុណណាវិនដែលបានរៀបចំសេចក្តីរាយការណ៍និយាយពីពលរដ្ឋកម្ពុជាត្រូវបានមើលឃើញថាចេះពិចារណាលើព័ត៌មានដែលខ្លួនទទួលបានច្រើនជាងមុនរៀនភាសាបារាំងនៅថ្ងៃនេះកម្មវិធីសិក្សាភាសាបារាំងយើងឈានដល់មេរៀនទី10ដែលនឹងសិក្សាពីមហាសន្តាគារឈ្មោះថា The Grand Palace សូមអញ្ជើញសិក្សាដោយរីករាយជាមួយយើងខ្ញុំដូចតទៅRadio France Internationale présente Comment vont les affaires? មេរៀនទី10មហាសន្តាគារឈ្មោះថា Le Grand Palace អ៊ីសាបែល ម៉ាក់សៀ ត្រូវធ្វើដំណើរទៅទីក្រុងហ្សឺណែវនៃប្រទេសស្វីសនាងបានកក់ទុកជាមុនកន្លែងជិះយន្តហោះStéphane Petitbon បានសូមឲ្យ François Vittel គិតគូរអំពីការកក់បន្ទប់សន្តាគារសម្រាប់ Isabelle Mercier ដែរចំពោះ François Vittel ដំណើរក្នុងគោលដៅកិច្ចការរបស់ Isabelle Mercier ក៏ដូចជាដំណើរលំហែកាយនៅពេលវិសមកាលដែរនេះបើតាមខ្ញុំដឹង François Vittel ច្បាស់ជាច្រណែន Isabelle Mercier ក៏មិនតិចដែរ Isabelle Mercier វិញជាអ្នកសង្ហាចូលចិត្តតែស្នាក់នៅក្នុងសន្តាគារណាដែលមានតម្លៃថ្លៃដែលទំនើបនឹងជាកត្តាមួយបណ្ដាលឲ្យ François Vittel ខឹងនឹងខ្នាញ់ខ្លាំងណាស់នៅទីបញ្ចប់ដោយមិនអាចប្រកែកបានបញ្ជារបស់ចៅហ្វាយនាយគឺ Stéphane Petitbon François Vittel ក៏ទូរស័ព្ទទៅមហាសន្តាគារស្វីសHôtel Le Grand Palace, bonjour. Bonjour monsieur. Françoise Vittel de la société parisienne Paragem. Je voudrais réserver une chambre, s'il vous plaît. Bien, madame. Pour quelle date? Les mardis 3 et mercredi 4 prochains. Pour combien de personnes, madame? Pour une personne. Bien, madame. Alors une chambre simple. C'est à quel nom? Au nom de mademoiselle Mercier, Isabelle Mercier. M-E-R-C-I-E-R. Bien, madame. Mademoiselle Mercier travaille dans votre société? Travaille, je ne sais pas. Pardon, madame? Oui, elle travaille dans notre société. Société Paragem. Bien, madame. Société Paragem. Votre numéro de téléphone? 40 30 20 10, précédé du 1 pour Paris. Bien, je récapitule. Réservation pour la société Paragem. Pierre, Anatole, Raoul, Anatole, Gaston, Eugène, Marcel. Au nom de mademoiselle Mercier. Marcel, Eugène, Raoul, Célestin, Irma, Eugène, Raoul. Pour les 3 et 4 mars. Votre numéro de téléphone, le 1
40 30 20 10. Oui, c'est ça. Merci. Attendez, quel est le prix de la chambre, s'il vous plaît? 500 francs suisses, soit 2000 francs français, madame. 2000 francs? 2000 francs petit déjeuner compris, madame. Oh ben j'espère. 2000 francs la nuit? Soit 4000 francs pour les 2 nuits, madame. Bien, bien. Je vous remercie, monsieur. À votre service, madame. Françoise Vittel ហួសចិត្តត្រង់ដែលថាក្រៅពីអ៊ីសាប៊ែលមានភ័ព្វសំណាងបានធ្វើដំណើរច្រើនជាងគេអ៊ីសាប៊ែលថែមទាំងហ៊ានស្នាក់នៅក្នុងសន្តាគារថ្លៃៗដែលបន្ទប់មួយយប់មានតម្លៃដល់ទៅ 2000 ហ្វ្រង់ ដូច្នេះនៅព្រឹកថ្ងៃនោះ Françoise Vittel ត្រូវតែនិយាយអំពីមហាសន្តាគារស្វីសទៅកាន់បុគ្គលិកទាំងអស់នៅពេលដែល Philippe Cadet ចូលមកដល់ការិយាល័យសូមអញ្ជើញស្ដាប់ Philippe, vous connaissez l'hôtel suisse, le Grand Palace? Le Grand Palace, c'est à Genève. Oui, bien sûr. Un très bon hôtel. Ce n'est pas le meilleur, mais il est confortable. Mais c'est un 5 étoiles. C'est un établissement de grande classe. Aussi prestigieux que le Ritz. Vous exagérez, Françoise. Le Grand Palace est moins prestigieux et certainement aussi ennuyeux que tout hôtel de luxe. Peut-être, mais ce n'est pas le moins cher. ឃើញទេមតិយល់ឃើញផ្ទុយគ្នាទាំងអស់ស្ដីអំពីមហាសន្តាគារ Grand Palace នៅស្វីស C'est l'hôtel le plus accueillant de la ville. C'est certainement l'hôtel le plus agréable de la ville. Ce n'est pas le meilleur. Ce n'est pas le moins cher. ភាពវិសេសបំផុតបារាំងហៅថា superlative ត្រូវបានតាក់តែងឡើងដោយសារភាពប្រៀបធៀបគ្នាបារាំងហៅថា comparative ដូច្នេះ superlative គឺភាពវិសេសវិសាលបំផុតត្រូវប្រើជាមួយលើ la ឬ les ភ្ជាប់ទៅដោយ plus ឬក៏ moins ដាក់នៅពីមុខគុណនាមគឺជាភាពពីរក្នុងវេយ្យាករណ៍បារាំងដែលស្រួលប្រើជាងគេទោះជានៅក្នុងការិយាល័យលោកស្រីប្រធាន Leblanc ក៏ដោយក៏ François Vittel មិនអាចទប់បាននឹងនិយាយអំពីមហាសន្តាគារស្វីសដែលមានផ្កាយដល់ទៅ 5 Isabelle part pour la Suisse? Oui. Elle a de la chance. Elle descend au Grand Palace. Elle part en train ou en avion? En avion. Quand? Mardi matin à 8h30. Quand revient-elle? Jeudi soir, vers 7h. Ça fait 2 nuits dans un hôtel 5 étoiles. Pourquoi dites-vous ça, Françoise? Comme ça, madame. Pour rien. Pour rien.នៅថ្ងៃនោះយើងទាំងអស់គ្នានាំគ្នាបាយពេលព្រឹកនៅភោជនីយដ្ឋាន Belfort ដូចសពមួយដងលើកលែងតែលោកស្រី Leblanc ដែលចូលចិត្តស្ថិតនៅក្នុងការិយាល័យទៅវិញ Isabelle និយាយច្រើនណាស់អំពីដំណើររបស់នាងនៅប្រទេសស្វីសនិងមហាសន្តាគារជាពិសេសសម្ដៅចំពោះតែ Françoise Vittel ដោយចេតនា Françoise, vous avez l'air fatiguée, vous avez besoin de vacances? Je vais très bien. Je n'ai pas besoin de vacances. Vous connaissez la Suisse, Genève? Non, non. À Genève, ma chère Françoise, je connais un hôtel magnifique. Un hôtel de grand luxe. C'est le Grand Palace. Des chambres calmes et spacieuses, des lits immenses et confortables, un personnel aimable et disponible, une piscine, un sauna, un piano-bar, un restaurant gastronomique. Ça, vraiment, Françoise, un hôtel magnifique, le meilleur. Somme អញ្ជើញជួប Daniel ជាថ្មីម្ដងទៀតក្នុងការស្គាល់សហគ្រាសបារាំង Paragem ជាលើកដំបូងនិងសូមរងចាំហាត់រៀនរបៀបនិយាយភាសាបារាំងនៅក្នុងសហគ្រាសនៅសប្តាហ៍នោះយើងនឹងបន្តការរៀបចំដំណើរទៅប្រទេសស្វីសរបស់ Isabelle Mercier ជាមួយនឹង François Vittel ម្ដងនេះយើងនឹងកក់បន្ទប់សន្តាគារមួយនៅមហាសន្តាគារនៃទីក្រុង Genève. Bien, je récapitule. Réservation pour la société Paragem, au nom de mademoiselle Mercier,
Marcel, Eugène, Raoul, Célestin, Irma, Eugène, Raoul, pour les 3 et 4 mars. ជាការរៀបចំដំណើរមួយប្រកបទៅដោយបរិយាកាសច្រណែននិន្ទាពីសំណាក់ François Vitel ទៅលើ Isabelle Mercier. Le grand palace. En effet, il a l'air très accueillant. Mais ce n'est pas le moins cher. ដើម្បីជាព័ត៌មានច្រើនជាងនេះទៅទៀតសូមកុំភ្លេចណាត់ជួបក្រុមហ៊ុន Paragem តាមរយៈ RFEភូមិសាស្ត្រនយោបាយអក្សរសិល្ប៍បារាំងរៀនភាសាបារាំងប្រវត្តិសាស្ត្រពិភពលោកប្រវត្តិសាស្ត្រនិងអក្សរសិល្ប៍ខ្មែរមាននៅតែវិទ្យុបារាំង RFIលោកអ្នកស្ដាប់វិទ្យុបារាំង RFE កម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុយើងជិតដល់ទីបញ្ចប់ហើយនៅពេលនេះខ្ញុំសូមជូនព័ត៌មានសង្ខេបឡើងវិញមនុស្សចំនួន4នាក់ក្នុងនោះ2នាក់ជានារីដែលអាជ្ញាធរក្រុងភ្នំពេញចាប់ខ្លួនកាលពីថ្ងៃទី15សីហាត្រូវបានបញ្ជូនទៅកាន់សាលាដំបងរាជធានីភ្នំពេញហើយកាលពីព្រឹកថ្ងៃសៅរ៍ទី17សីហានេះមនុស្សទាំង4នាក់នោះត្រូវបានអាជ្ញាធរសង្ស័យថាបានញុះញង់ឲ្យមានអំពើហិង្សាប្រដាប់អាវុធដើម្បីផ្ដួលរំលំរដ្ឋាភិបាលសូមអញ្ជើញស្ដាប់ញឹមសុផល មនុស្សចំនួន4នាក់ក្នុងនោះ2នាក់ជានារីដែលអាជ្ញាធរក្រុងភ្នំពេញចាប់ខ្លួនពីបទសង្ស័យថាបានញុះញង់ទៅដល់កងកម្លាំងប្រដាប់អាវុធឲ្យមានអំពើហិង្សាត្រូវបានបញ្ជូនទៅកាន់សាលាដំបងរាជធានីភ្នំពេញហើយកាលពីព្រឹកថ្ងៃទី17សីហានេះលោកឧត្តមសេនីយ៍គៀតចន្ទរិទ្ធអ្នកនាំពាក្យអគ្គស្នងការនគរបាលជាតិនៃក្រសួងមហាផ្ទៃបានប្រាប់វិទ្យុបារាំង RFI ថាមនុស្សទាំង4នាក់នេះត្រូវបានចាប់ខ្លួនកាលពីថ្ងៃទី15សីហាកន្លងទៅនេះដោយសារតែមានជាប់ពាក់ព័ន្ធទៅនឹងលោកសួនសេរីរដ្ឋាដែលកន្លងមកត្រូវរដ្ឋាភិបាលចោទប្រកាន់ថាបានកសាងកងកម្លាំងប្រដាប់អាវុធខុសច្បាប់លោកគៀតចន្ទរិទ្ធបញ្ជាក់ថានៅក្នុងខ្លឹមសារខិត្តប័ណ្ណជាច្រើនរយសន្លឹកដែលមានរូបផ្កាហើយដែលត្រៀមនឹងចែកចាយនោះមានចរិតញុះញង់ឲ្យមានអំពើហិង្សាប្រដាប់អាវុធដើម្បីផ្ដួលរំលំរដ្ឋាភិបាលដោយពិនិត្យទៅលើច្បាប់ព្រហ្មទណ្ឌសកម្មភាពនេះគឺជាអំពើភេរវកម្មនេះបើតាមការអះអាងរបស់អ្នកនាំពាក្យអគ្គស្នងការនគរបាលជាតិជាមួយគ្នានេះលោកអំសំអាតមន្ត្រីស៊ើបអង្កេតជាន់ខ្ពស់នៃអង្គការការពារសិទ្ធិមនុស្សលីកាដូដែលបានតាមដានយ៉ាងយកចិត្តទុកដាក់នៅបញ្ហានេះបានថ្លែងថាប្រសិនជាមានការចោទប្រកាន់ដោយប្រការណាមួយជាពិសេសទៅលើយុវជន2នាក់ដែលគ្រាន់តែទៅយកផ្កាដើម្បីចែកជូនទៅសមត្ថកិច្ចជាការខុសច្បាប់នោះគឺជាការរំលោភសិទ្ធិមនុស្សមួយធ្ងន់ធ្ងរដោយលោកអំពាវនាវឲ្យមានការស៊ើបអង្កេតឲ្យបានច្បាស់លាស់រវាងយុវជនទាំងពីររូបនិងអ្នកទទួលខុសត្រូវនៅក្នុងរោងពុម្ពដែលគេរកឃើញថាមានខិត្តប័ណ្ណបើទោះណាជាមានការចាប់ខ្លួនយុវជន4រូបទៅហើយដោយរដ្ឋាភិបាលក៏ប៉ុន្តែសកម្មជនដទៃទៀតបានអះអាងថាពួកគេនឹងមិនរាថយឡើយលោកស៊ីធៀងដែលបាននិយាយថាជាប្រជាពលរដ្ឋមួយរូបនៅទីក្រុងភ្នំពេញបានប្រាប់ផងដែរថាពួកគេនឹងបន្តសកម្មភាពបរិច្ចាគទឹកសុទ្ធជូនផ្កានំចំណីដល់សមត្ថកិច្ចជារៀងរាល់ថ្ងៃទៅតាមលទ្ធភាពរៀងៗខ្លួនដោយលោកយល់ថាសមត្ថកិច្ចបានចំណាយកម្លាំងកាយការពារពួកគេជាយូរមកហើយជាមួយគ្នានេះលោកស៊ីធៀងបានបដិសេធថាសកម្មភាពពួកគេមិនជាប់តាក់ទងទៅនឹងក្រុមដែលត្រូវចាប់ខ្លួននោះទេ អំពីការបោះឆ្នោតទំនាស់រវាងគណៈបកជាប់ឆ្នោតនៅក្នុងរដ្ឋសភាសប្តាហ៍ថ្ងៃនេះគឺភាពមិនប្រក្រតីក្នុងដំណើរការបោះឆ្នោតតំណាងគណៈបកជាប់ឆ្នោតទាំងពីរនិងកោជបបានផ្ទៀងផ្ទាត់លើសញ្ញាឆ្នោតចាប់សពគ្រប់អស់ហើយដោយការពីថ្ងៃសុក្រម្សិលមិញក្រុមការងារបានពិនិត្យផ្ទៀងផ្ទាត់សញ្ញាឆ្នោតនៅតាមមណ្ឌលមួយចំនួនក្នុងខេត្តចំនួន3គឺខេត្តបាត់ដំបងខេត្តកណ្ដាលនិងខេត្តសៀមរាបដោយឡែកកាលពីថ្ងៃទី15ខែសីហាបន្ទាប់ពីពិនិត្យផ្ទៀងផ្ទាត់តារាងរាប់សញ្ញាឆ្នោតនៅខេត្តក្រចេះកោជបបានបដិសេធនិងទុកជាអាសាបងនៅបណ្ដឹងតវ៉ាលទ្ធផលបោះឆ្នោតរបស់គណៈបកប្រឆាំងដោយបានឃើញសេចក្តីសម្រេចរបស់កោជបបែបនេះគណៈបកសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងកាលពីព្រឹកមិញបានប្រាប់វិទ្យុបារាំងអន្តរជាតិថាខ្លួននឹងបន្តប្តឹងទៅក្រុមប្រឹក្សាធម្មនុញ្ញនៅថ្ងៃស្អែកដើម្បីស្វែងរកភាពយុត្តិធម៌និងត្រឹមត្រូវគឹមយុទ្ធនាជូនព័ត៌មានពិស្ដា គណៈបកសង្គ្រោះជាតិកំពុងពិនិត្យនិងរៀបចំបណ្ដឹងដើម្បីដាក់ទៅក្រុមប្រឹក្សាធម្មនុញ្ញនៅថ្ងៃស្អែកបន្ទាប់ពីពាក្យបណ្ដឹងមួយចំនួនពាក់ព័ន្ធនឹងភាពមិនប្រក្រតីនៃការបោះឆ្នោតរបស់គណៈបកនេះត្រូវបានគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតសម្រាប់មិនដោះស្រាយលោកគួយប៊ុនរឿនតំណាងរាជគណៈបកសង្គ្រោះជាតិបានប្រាប់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃសៅរ៍នេះថាក្រុមប្រឹក្សាអ្នកច្បាប់របស់គណៈបកសង្គ្រោះជាតិនិងមន្ត្រីជំនាញផ្នែកបោះឆ្នោតកំពុងតែពិនិត្យនីតិវិធីនៃអង្គហេតុនិងអង្គច្បាប់ដើម្បីបង្ហាញថាបណ្ដឹងពីភាពមិនប្រក្រតីនៅពេលបោះឆ្នោតគឺគួរ
ជបមិនបានធ្វើការដោះស្រាយដោយគោរពទៅតាមនីតិវិធីច្បាប់នោះទេដូច្នេះគណៈបកសង្គ្រោះជាតិត្រូវទាមទារឲ្យមានការដោះស្រាយប្រកបដោយភាពយុត្តិធម៌លោកបញ្ជាក់ថាក្រុមអ្នកច្បាប់របស់គណៈបកសង្គ្រោះជាតិកំពុងតែរកមូលដ្ឋាននៃអង្គហេតុនិងអង្គច្បាប់ព្រមទាំងផុសតាងបន្ថែមទៀតដើម្បីឲ្យពាក្យបណ្ដឹងរបស់គណៈបកមានទម្ងន់និងសុពលភាពដើម្បីឲ្យក្រុមប្រឹក្សាធម្មនុញ្ញផ្ដល់យុត្តិធម៌ទៅលើពាក្យបណ្ដឹងគួរបញ្ជាក់ថាមានពាក្យបណ្ដឹងចំនួន17ដែលគណៈបកសង្គ្រោះជាតិបានដាក់ទៅកាន់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតឲ្យធ្វើការដោះស្រាយពាក់ព័ន្ធទៅនឹងភាពមិនប្រក្រតីនៃការបោះឆ្នោតក៏ប៉ុន្តែបណ្ដឹងជាផ្លូវការចំនួន14ត្រូវបានគូជបសម្រាប់បដិសេធមិនដោះស្រាយដោយបានបញ្ចប់នីតិវិធីដោះស្រាយកាលពីថ្ងៃសុក្រម្សិលមិញនេះបើតាមការអះអាងរបស់លោកគួយប៊ុនរឿនហើយបានហៅការសម្រេចរបស់គូជបនេះថាខាងគណៈបកសង្គ្រោះជាតិមិនអាចទទួលយកបាននោះទេមានបណ្ដឹងធំ2គឺទី1បណ្ដឹងរួមទូទាំងប្រទេសរបស់គណៈបកសង្គ្រោះជាតិដែលប្តឹងពីការបាត់ឈ្មោះអ្នកបោះឆ្នោតរាប់លានអ្នកនិងបណ្ដឹងតាក់ទងទៅនឹងការចេញទម្រង់លិខិតបញ្ជាក់អត្តសញ្ញាណដល់អ្នកបោះឆ្នោតមិនត្រឹមត្រូវរួមទាំងបណ្ដឹងទឹកខ្មៅលុបលាងមិនជ្រះចំណែកទី2គឺបណ្ដឹងស្ដីពីភាពមិនប្រក្រតីនៃការរាប់សន្លឹកឆ្នោតនៅខេត្តចំនួន15ទូទាំងប្រទេសយ៉ាងណាក៏ដោយអគ្គលេខាធិការដ្ឋានក្រុមប្រឹក្សាធម្មនុញ្ញបានប្រកាសថាខ្លួនបានត្រៀមទទួលពាក្យបណ្ដឹងរបស់គណៈបកនយោបាយដែលមិនសុខចិត្តនឹងសេចក្តីសម្រេចរបស់គូជបចាប់ពីថ្ងៃសុក្រទី16ដល់ថ្ងៃច័ន្ទទី19សីហាខាងមុខនេះអ្នកនាំពាក្យក្រសួងការបរទេសសហរដ្ឋអាមេរិកកាលពីល្ងាចថ្ងៃប្រហ័សបានជំរុញឲ្យគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិជួបចរចាគ្នាដើម្បីដោះស្រាយបញ្ហាភាពមិនប្រក្រតីនៃការបោះឆ្នោតការជំរុញបែបនេះបានធ្វើឡើងខណៈដែលលោកសំរងស៊ីបានត្រឡប់មកដល់ប្រទេសវិញកាលពីថ្ងៃសុក្រម្សិលមិញកងរាជអាវុធហត្ថលើផ្ទៃប្រទេសចំនួន500នាក់បានវឹកវើលំហាត់តាក់ទងនឹងការថែរក្សាសន្តិសុខសង្គមកាលពីថ្ងៃសុក្រម្សិលមិញនេះបើតាមការអះអាងរបស់មន្ត្រីនាំពាក្យកងរាជអាវុធហត្ថការហាត់សមរបស់កងកម្លាំងមានសមត្ថកិច្ចធ្វើឡើងខណៈដែលគណៈបកប្រឆាំងមានគម្រោងធ្វើមហាបាតកម្មប្រឆាំងលទ្ធផលបោះឆ្នោតទន្ទឹមគ្នានេះសារព័ត៌មានក្នុងស្រុកបានផ្សាយអំពីការទិញគ្រឿងសព្វាវុធធុនធ្ងន់រួមមានរថក្រោះនិងកាំភ្លើងធំជាដើមគ្រឿងសព្វាវុធធុនធ្ងន់នេះត្រូវបានគេឃើញដឹកចូលមកកម្ពុជាតាមរយៈកំពង់ផែស្វយ័តក្រុងព្រះសីហនុកាសែតបានស្រង់ប្រសាសន៍របស់លោកឧបនាយករដ្ឋមន្ត្រីទាបាញ់រដ្ឋមន្ត្រីក្រសួងការពារជាតិមកចុះផ្សាយថាកម្ពុជាបានទិញគ្រឿងសព្វាវុធទាំងនេះដើម្បីប្រើប្រាស់ក្នុងកិច្ចការងារការពារប្រទេសគ្រោះថ្នាក់នាវាចម្លងបុកគ្នានៅប្រទេសហ្វីលីពីនបានបណ្ដាលឲ្យមនុស្សយ៉ាងហោចណាស់26អ្នកស្លាប់និងមនុស្សចំនួន215អ្នកបាត់ខ្លួនគ្រោះថ្នាក់នេះបានកើតឡើងកាលពីយប់ថ្ងៃសុក្រម្សិលមិញដោយសារនាវាចម្លងដឹកអ្នកដំណើរនិងកប៉ាល់ដឹកទំនិញបានបុកគ្នានៅពេលចូលសម្ចតនៅកំពង់ផែសេប៊ុយដែលជាផែធំទី2នៅប្រទេសហ្វីលីពីនក្រុមអាជ្ញាធរកំពុងតែស្វះស្វែងសង្គ្រោះអ្នកបាត់ខ្លួនចំនួន215អ្នកទៀតនៅប្រទេសវៀតណាមជារឿងដ៏កម្រដោយការពីថ្ងៃសុក្រម្សិលមិញតុលាការវៀតណាមបានសម្រេចដោះលែងនិស្សិតស្រីម្នាក់ដែលត្រូវអាជ្ញាធរចាត់ប្រកាន់ថាបានធ្វើសកម្មភាពឃោសនាប្រឆាំងរដ្ឋាភិបាលការសម្រេចចិត្តរបស់លោកសាឡាឧត្តរវៀតណាមបានធ្វើឲ្យអង្គការការពារសិទ្ធិមនុស្សមានការភ្ញាក់ផ្អើលប៉ុន្តែអបអរស្វាគមន៍អំពីប្រទេសអេស៊ីបក្រុមការពារសិទ្ធិមនុស្សអន្តរជាតិបានអំពាវនាវឲ្យមានការស៊ើបអង្កេតយ៉ាងម៉ត់ចត់និងត្រឹមត្រូវមួយនៅក្នុងអំពើហិង្សាបង្ហូរឈាមនៅប្រទេសអេស៊ីបក្រុមអ្នកការពារសិទ្ធិមនុស្សអន្តរជាតិបាននិយាយថាទង្វើបង្ក្រាបរបស់អាជ្ញាធរទៅលើក្រុមបាតុករជាអំពើអាក្រក់បំផុតមិនអាចរកអ្វីប្រៀបប្រដូចបានចំណែកនៅប្រទេសអ៊ីស្រាអែលកាលពីថ្ងៃសុក្រម្សិលមិញក្នុងជំនួបជាមួយលោកបានគីមូនអគ្គលេខាធិការអង្គការសហប្រជាជាតិលោកនាយករដ្ឋមន្ត្រីអ៊ីស្រាអែលប៊េនយ៉ាមីននេតានយ៉ាហ៊ូបានបង្ហាញពីហេតុផលដែលនាំឲ្យអ៊ីស្រាអែលបន្តដាក់អាណានិគមនៅស៊ីយ៉ូដានីនិងនៅយេរូសាឡឹមភាគខាងកើតយោងតាមលោកនេតានយ៉ាហ៊ូការបន្តដាក់អាណានិគមគឺធ្វើឡើងក្នុងក្របខ័ណ្ឌនៃកិច្ចព្រមព្រៀងសន្តិភាពជាមួយប៉ាឡេស្ទីនលោកអ្នកនាងស្ដាប់ជាទីមេត្រីយើងខ្ញុំសូមថ្លែងអំណរគុណចំពោះភក្ដីភាពរបស់អស់លោកអ្នកនាងដែលបានតាមដានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំង AFE កម្មវិធីព័ត៌មានរបស់វិទ្យុយើងរយៈពេល1ម៉ោងបានឈានដល់ទីបញ្ចប់ហើយសូមលោកអ្នកនាងរងចាំស្ដាប់កម្មវិធីព័ត៌មានខ្លីទាន់ហេតុការណ៍របស់វិទ្យុយើងរយៈពេល1ម៉ោងម្ដងចាប់ពីម៉ោង 2:30 នាទីរសៀលតទៅរៀបចំជូនដោយសុនមេសាខ្ញុំសូមអរគុណវិសាដែលបានជួយផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំអឹមរចនានិងសហការីនៃវិទ្យុបារាំង AFE ទាំងអស់សូមអរគុណសូមគោរពលា